เป็ดดีเป็ดรอยជួយពិនិត្យប្តីខ្ញុំផងគាត់នេះណាផ្ដាសាយមកអាទិត្យហើយមិនទាន់បាត់ទេអីយ៉ាមិនមែនប្រាស្រ័យទេមិនមែនប្រាស្រ័យទេខ្ញុំគ្រាន់តែមើលភ្នែកមើលទឹកមុខគឺដឹងហើយគាត់កើតជំងឺចម្លែកម្យ៉ាងដែលបាត់បង់ទៅជាង1000ឆ្នាំហើយលើកនេះទើបតែកើតឡើងសារជាថ្មីនៅលើបង្សឿនបងអើយបងឯងចិត្តស្លាប់ហើយណាអូថាមិនពេតឌីហើយជំងឺចម្លែកបាត់ទៅជាង1000ឆ្នាំហើយមកកើតលើខ្លួនខ្ញុំចាត្រូវហើយណាលបងសឿនជំងឺនេះគឺធ្ងន់ធ្ងរកាយសាហាវហើយក៏ឆ្លងណាស់ដែរបើសិនជាមិនប្រញាប់ព្យាបាលទេប្រហែលជាសង្គ្រោះមិនទាន់ទេអីយ៉ាបើអញ្ចឹងជួយប្តីខ្ញុំផងខ្ញុំមិនចង់ឲ្យគាត់យ៉ាងម៉េចយ៉ាងម៉ាទៅចោលខ្ញុំនោះទេអស់ប្រហែលក៏ខ្ញុំមិនស្ដាយដែរដោយសារតែអ្នកភូមិឯងឥឡូវអញ្ចេះតែចុះបងឯងទៅលក់គោម្នឹមមកចាំខ្ញុំព្យាបាលបង្សឿនឲ្យថាមិនលោកគ្រូពេទ្យនេះអស់គោម្នឹមមែនទេចាត្រូវហើយអស់តកុំម្នឹមសោះហ្នឹងណាចាំបាច់តែផិតភ័យខ្លាំងម្ល៉េះខ្ញុំនេះណាដោយសារតែអ្នកភូមិឯងចេះតែយកយល់សុកចិត្តខាតខ្លួនឯងទៅចោះរឿងកោទៅកោមកពូឌីមិញរុយគឺជាពេទ្យភូមិពួកគាត់គឺជាប្តីប្រពន្ធដែលមានគំនិតអាក្រក់និងខូចសម្បើមណាស់អ្នកភូមិឈឺតិចតួចពួកគាត់តែងតែកុហកថាពួកគេមានជំងឺធ្ងន់ធ្ងរពួកគាត់ធ្វើបែបនេះគឺដើម្បីឲ្យអ្នកភូមិចំណាយលើថ្លៃការព្យាបាលកាន់តែច្រើនឡើងអើយអាឆ្នុកហើយនេះមួយខែឯងត្រូវរបួសប្រហែលដងអើចេះវាមិនតាន់ច្បាស់អញ្ចឹងឯងអើយជួសជុលចោះជួសជុលឡើងផ្្លាត់ត្រូវតែដៃខ្លួនឯងហ្នឹងមុតដាច់រាល់ថ្ងៃហើយប្រយ័ត្នកើតទៅទៅនោះងាប់ទៅវើយអូយគ្រាន់តែរបួសប៉ុណ្ណឹងវាមិនអីទេប៉ុន្តែឯងមុតរាល់ថ្ងៃបែបនេះគឺធ្ងន់ធ្ងរណាស់វើយអើអីអញ្ចឹងគិតមិនទៅពេទ្យទៅព្យាបាលទៅណាកុំឲ្យកើតទេទៅនោះបើអញ្ចឹងឯងជូនអញទៅអញហ៊ានទៅម្នាក់ឯងទេស្អីគ្រាន់តែទៅពេទ្យសោះមិនហ៊ានទៅម្នាក់ឯងហើយនៅកន្លែងនេះមានអ្នកណាមើលគឺអញវាអត់លុយហ្នឹងណាអើយអានេះហៅអញទៅចេញលុយតើឲ្យលឿនឡើងទៅអញខ្លាចងាប់ណាតោះចាំអញជូនទៅឯងបើអ្នកភូមិមកទិញថ្នាំមកព្យាបាលអីឯងកោឲ្យខ្លាំងបន្តិចទៅកុំគិតថ្លៃធូរពេករឿងហ្នឹងគឺវាត្រូវតែអញ្ចឹងហើយណាឯងព្រោះថារៀនមុខវិជ្ជានេះគឺអស់លុយច្រើនណាស់ដល់វគ្គយើងកាប់លុយហើយត្រូវហើយឯងនៅក្នុងភូមិយើងនេះគឺមានតែកន្លែងយើងនឹងឯងដែលបើកលក់ថ្នាំបើកពិគ្រោះព្យាបាលជំងឺដូច្នេះយើងត្រូវតែកោឲ្យណាណីតែម្ដងទៅគេមិនហ៊ានតថ្លៃនោះទេបើគេតថ្លៃយើងកុំព្យាបាលទៅចាត្រូវហើយឯងឲ្យតែគេមកយើងចាក់កយើងត្រូវតែយកលុយបានច្រើនជាទីបំផុតតាមដែលអាចធ្វើបានបើមិនធ្វើបែបនេះទេយើងមិននឹងអាចឆាប់មានណែខ្ញុំឲ្យឯងលក់ថ្នាំព្យាបាលជំងឺគេគិតថ្លៃទៅមិនមែនឲ្យឯងទៅប្លន់គេនោះទេដឹងហើយខ្ញុំគ្រាន់តែនិយាយនៃធៀបតើយីតែបែឌីនេះយកខ្ញុំលឺឯងនិយាយថាចាក់កខ្ញុំខំតែភ័យលោកគ្រូពេទ្យអើយជួយខ្ញុំផងខ្ញុំចិត្តស្លាប់ហើយអេអាឆ្នុកហើយចិត្តស្លាប់មិនក៏ឯងស្រែកលឺខ្លាំងម្ល៉េះលោកគ្រូពេទ្យគឺអាឆ្នុកវាមុតដៃដោយសារតែវាផ្្លាត់ជាមួយនឹងសៅមូលបាឡុងអីយ៉ាធ្ងន់ធ្ងរណាស់បើមិនប្រញាប់ព្យាបាលទេប្រកាសជាប៉ះពាល់ដល់អាយុជីវិតជាមិនខានធ្ងន់ណាស់អាឆ្នុកអើយមើលទៅឯងត្រូវលក់ស្រែលក់គោលក់ក្បីហើយបើមិនអញ្ចឹងទេមិនអាចសង្គ្រោះជីវិតបានទេណាមិននឹងពូឌីអីមុតប៉ុណ្ណឹងសោះដល់ថ្នាក់លក់គោលក់ក្បីមែនហើយខ្ញុំមិនដែរលឺពួកឯងយកទៅបង់បិទតបៅមួយមកបិទឲ្យវាយីអាឆ្នុកអាម៉ាប់ឲ្យពួកឯងក៏ចេះជាងអញពេកខ្លាំងម្ល៉េះប្រាប់ថាវាជាជំងឺដ៏ធ្ងន់ធ្ងរហើយនៅតែមិនជឿទៀតបើព្យាបាលមិនទាន់ពេលវេលាទេណាប្រកាសជាងាប់នៅរយៈពេល2 ម៉ោងទៀតនឹងឯងហើយការព្យាបាលត្រូវការថ្នាំល្អថ្នាំថ្លៃមិនមែនចេះតែយកថ្នាំធម្មតាមកព្យាបាលបាននោះទេហើយបើសិនជាឯងព្យាបាលមិនទាន់ពេលវេលាណាបើមិនស្លាប់ក៏ដៃឯងនឹងរលួយដែរហើយបើរលួយណាគឺមិនអាចទុកបានទេគឺត្រូវតែកាត់ចោលអីយ៉ាលោកគ្រូពេទ្យជួយព្យាបាលខ្ញុំផងអស់ប្រមាណក៏ខ្ញុំសុខចិត្តដែរ
បើអញ្ចឹងឯងត្រៀមលុយ4-10 លានឲ្យហើយមកហីហើយមុតបន្តិចបន្តួចសោះអស់លុយដល់ទៅ4-10 លានណែអាម៉ាប់ឯងជឿតាមពេទ្យសិនទៅអញមិនចង់ងាប់ទេឆាប់ទៅយកលុយពីម៉ែអញមកអើសេរីស្រង់លុយឲ្យហើយមកពួកយើងនឹងរៀបចំថ្នាំល្អព្យាបាលឲ្យឯងភ្លាមអេពេទ្យឌីពេទ្យរុយនេះពិតជាកោហួសយ៉ាងម៉េចទៅហើយឯងនៅតែមិនទូទៀតមែនដែរទេ អូឈីអូយឯងផ្ដាសាយវាទៅប៉ុណ្្នឹងឯងអូឯងផ្ដាសាយមកអាទិត្យហើយនៅតែមិនបាត់សោះមិនមកពួកយើងគួរទៅពេទ្យតែម្ដងទៅកុំទៅអីអស់លុយច្រើនណាស់ទុកលុយទុកកាក់ទៅណាឯងកុំប្រអីរឿងលុយកាក់បានដែរទេបើថាលុយនៅក្នុងផ្ទះយើងមិនគ្រប់ទេមានមន់មានទាប្រមូលយកទៅលក់បានតើអើមែនវ៉ៃខ្ញុំថាអាផ្ដាសាយនេះបើថាមិនព្យាបាលពីថ្ងៃក្រៃលោវិជាតែវាមួយអាទិត្យទៅហើយនៅតែមិនជាទៀតមើលទៅត្រូវតែព្យាបាលហើយបើអញ្ចឹងតោះចាំខ្ញុំជូនឯងទៅពេទ្យឯងព្យាបាលអាឆ្នុកអំបញ្ញមិញអស់អីខ្លះមានតែអស់អីច្រើនឯងអស់តែបងបិទតបៅមួយហ្នឹងអើឆ្លាតមែនឯងនេះពិតជាឆ្លាតមែនហើយវាមិនចេះបិទខ្លួនវាឲ្យពេទ្យបិទឲ្យប្រកាសជាគិតថ្លៃហើយឯងអើយកោបានចេះតែកោទៅធ្វើម៉េចបើពួកវាជឿយើងឡើងស្លងទៅហើយចូលវាមានឆ្ងល់ដែរទេបើឯងគ្រាន់តែបិទបងបិទតបៅមួយហ្នឹងវាសួរខ្ញុំតើហើយខ្ញុំក៏ឆ្លើយថាបងបិណ្ឌបៅនេះណាគឺជាបងបិណ្ឌបៅដែលថ្លៃជាងគេជាទីបំផុតអើចេះតែកុហកវាទៅធ្វើមិនឲ្យតែបានលុយច្រើនពេទ្យឌីពេទ្យរុយជួយពិនិត្យប្តីខ្ញុំផងគាត់នេះណាផ្ដាសាយមកអាទិត្យហើយមិនទាន់បាត់ទេអាយ៉ាមិនមែនផ្ដាសាយទេខ្ញុំគ្រាន់តែមើលភ្នែកមើលទឹកមុខគឺដឹងហើយគាត់កើតជំងឺចម្លែកម្យ៉ាងដែលបាត់បង់ទៅជាង1000ឆ្នាំហើយលើកនេះទើបតែកើតឡើងសារជាថ្មីនៅលើបង្សឿនបងអើយបងឯងចិត្តស្លាប់ហើយណាអូថាម៉េចពេទ្យឌីហើយជំងឺចម្លែកបាត់ទៅជាង1000ឆ្នាំហើយមកកើតលើខ្លួនខ្ញុំចាត្រូវហើយណាលបងសឿនជំងឺនេះគឺធ្ងន់ធ្ងរកាយសាហាវហើយក៏ឆ្លងណាស់ដែរបើសិនជាមិនប្រញាប់ព្យាបាលទេប្រហែលជាសង្គ្រោះមិនទាន់ទេអីយ៉ាបើអញ្ចឹងជួយប្តីខ្ញុំផងខ្ញុំមិនចង់ឲ្យគាត់យ៉ាងម៉េចយ៉ាងម៉ាទៅចោលខ្ញុំនោះទេអស់ប្រហែលក៏ខ្ញុំមិនស្ដាយដែរដោយសារតែអ្នកភូមិឯងឥឡូវអញ្ចេះតែចុះបងឯងទៅលក់គោម្នឹមមកចាំខ្ញុំព្យាបាលបង្សឿនឲ្យថាម៉េចលោកគ្រូពេទ្យនេះអស់គោម្នឹមមែនទេចាត្រូវហើយអស់តកុំម្នឹមសោះហ្នឹងណាចាំបាច់តែផិតភ័យខ្លាំងម្ល៉េះខ្ញុំនេះណាដោយសារតែអ្នកភូមិឯងចេះតែយកយល់សុកចិត្តខាតខ្លួនឯងទៅចោះមិនអីទេឯងឲ្យតែឯងព្យាបាលឯងបានទោះជាអស់ទ្រព្យសម្បត្តិទាំងមូលក៏ខ្ញុំសុខចិត្តដែរបើអញ្ចឹងមកអុកឯងក៏ឆាប់ទៅសេរីស្រង់យកលុយមកឲ្យខ្ញុំមកនឹងអាខ្ញុំនេះណារៀបចំថ្នាំល្អថ្លៃជូនហើយឲ្យលឿនបន្តិចផងណាបងអុកកុំឲ្យយូរពេកប្រយ័ត្នជំងឺនេះវារីករាលដាលពេញខ្លួននឹងគឺចប់ហើយពិបាកព្យាបាលណាចាលោកគ្រូពេទ្យចាំខ្ញុំនេះណាប្រញាប់យកលុយមកឲ្យអ្នកទាំងអស់គ្នាវិញឯងមន់ស្រុកស្រែឯងត្រូវតែប្រាប់គេថាមន់ស្រុកស្រែមន់ទីក្រុងក៏ត្រូវតែប្រាប់គេថាមន់ទីក្រុងដែរមិនអាចបន្លំគេបានទេណាបែបនេះទើបរកស៊ីបានយូរអង្វែងទោះជាខ្ញុំមិនប្រាប់គេក៏គេដឹងដែរអតិថិជនយើងឥឡូវឆ្លាតហើយគេក៏ចេះមើលដែរណាឯងចាស់គេចេះតែដឹងហើយប៉ុន្តែក្មេងៗណាគេជួនកាលមិនដឹងនោះទេមិនដឹងថាមន់ណាជាមន់កសិកម្មមន់ណាជាមន់ស្រែឡើយហើយជួនកាលពេលគេទិញទៅផ្ទះម៉ែឪគេថាឲ្យខុសដោយសារយើងទៀតអូមែនហើយឯងមិនអីទេលើក្រោយនេះខ្ញុំនឹងព្យាយាមណែនាំប្រាប់អតិថិជនឲ្យបានក្បោះក្បាយហើយណាមួយមន់ស្រែយើងយកតែពីក្នុងភូមិយើងលក់ទេមិនបានយកមកពីចម្ងាយឯណាឡើយដូច្នេះលក់ធូរទៅបានហើយខ្ញុំយល់ហើយឯងកុំភ័យអីអារឿងរកស៊ីមួយនេះនោះខ្ញុំនឹងព្យាយាមរក្សាតម្លៃឲ្យបានល្អជាទីបំផុត
នាងសុលអាប់អេសពួកឯងត្រូវការទិញមាន់ទេបងមានមាន់ល្អច្រើនខ្លាំងណាស់ទេបងអុកក្រែងតែបងថាទុកលក់ចុងឆ្នាំយកលុយទៅ Pop Street នៅសៀមរាបមែនទេហេតុអីក៏ឆាប់លក់ខ្លាំងម្ល៉េះបងក៏មិនចង់ដែរតែធ្វើមិនស្ថានភាពវាបង្ខំប្តីបងកាត់ជំងឺចម្លែកឥឡូវនេះចូលពេទ្យហើយថាម៉េចជំងឺចម្លែកតើជំងឺចម្លែកអីទៅបងអុកមែនហើយខ្ញុំឃើញគាត់នៅដើរបានតើកាត់ជំងឺអីទៅបងមិនដឹងថាជាជំងឺអីទេប៉ុន្តែឃើញឪវាចេះតែក្អកផ្ដាសាយអ៊ីសបោក្ដាស់រហូតដល់ពេលទៅពេទ្យឌីប្រាប់ថាគឺជាជំងឺចម្លែកដែលបាត់បង់ទៅអស់រយៈពេល1000ឆ្នាំហើយទើបតែកើតឡើងថ្មីថាម៉េចជំងឺចម្លែកដែលបាត់បង់ទៅអស់1000ឆ្នាំដូចជាមិនគួរឲ្យជឿទេពេទ្យកុហកទេដឹងអើយកុំទៅជឿអាឌីអានោះបកាយកុហកខ្លាំងណាស់ប្រហែលថ្ងៃមុនខ្ញុំទាត់បាល់ថ្លោះជើងហើយវាប្រាប់ថាជើងខ្ញុំខ្វិនហើយឲ្យខ្ញុំកាត់ជើងចោលទៅនេះបើសិនជាខ្ញុំជឿតាមវាម្លេះពេលនេះខ្ញុំខ្លាចជាជនពិការទៅហើយអើយបងមិនដឹងទេប៉ុន្តែពេលនេះពេទ្យនិយាយចឹងហើយបើបងព្យាបាលបងខ្លាចស្ដាយក្រោយខ្ញុំមើលទៅបងសឿនគ្រាន់តែផ្ដាសាយធម្មតាទេមិនម៉ាឲ្យគាត់ញ៉ាំថ្នាំបាត់ផ្ដាសាយទៅបានហើយបើសិនជាបងឯងនៅតែមិនជឿជាក់ទៀតយកគាត់ទៅមណ្ឌលសុខភាពទៅណាទីនោះវាច្បាស់ជាងអាឌីនេះមិនច្បាស់លាស់ទេវាបន្លំទេណាអើយមិនដឹងទេកោក៏កោទៅសំខាន់ធ្វើយ៉ាងណាឲ្យតែពេទ្យសឿនជាអើយពេទ្យឌីពេទ្យរុយនេះពិតជាសាហាវណាស់កោគ្រប់គ្នាតែម្ដងមិនលើកលែងសំបីតែអ្នកភូមិឯងហើយញ៉ាមកហូបឯងធ្វើពិតជាឆ្ងាញ់មែនខ្ញុំហូបអស់បាយ2ចានហើយនៅតែចង់ហូបទៀតណាខ្ញុំឃើញឯងថែមហើយថែមទៀតហូបល្មមបានហើយប៉ុន្តែម្ហូបនេះគឺជាម្ហូបដែលខ្ញុំចូលចិត្តហើយមិនងាយបានហូបនោះទេដូច្នេះថ្ងៃនេះដាក់អស់ដៃតែម្ដងខ្ញុំមិនងាយធ្វើម្ហូបនេះនោះទេដោយសារតែកាលពីមុនធ្លាប់ឯងពុលម្ដងខ្ញុំដូចជាចង់បាក់ស្បាតអូពេលនោះខ្ញុំសង្ស័យថាមិនមែនពុលម្ហូបឯងទេគឺពុលអីផ្សេងនឹងណាប៉ុន្តែចំពេលហូបម្ហូបឯងអញ្ចឹងទៅក៏យល់ច្រឡំថាមកពីម្ហូបឯងនឹងណាហើយចុះឥឡូវនេះឯងមានអារម្មណ៍យ៉ាងម៉េចដែរមិនអីឯណាអីឥឡូវនេះមែនទេឥឡូវនេះខ្ញុំមានអារម្មណ៍ថាវិលមុខហាថាម៉េចវិលមុខអីយ៉ាបើអញ្ចឹងបានន័យថាឯងពុលទៀតហើយថាម៉េចឯងពុលទៀតហើយមែនទេអីយ៉ាកាលពីមុនធ្ងន់ខ្លាំងណាស់ប៊ីងប៊ីរស់ណាឥឡូវចាប់ដើមពុលទៀតហើយឯងឆាប់នាំខ្ញុំទៅពេទ្យទៅអើយបានទេតោះទៅពេទ្យអូយមិននឹកស្មានទេថាបងអុកបងសឿននេះណាឆោតល្ងងដល់ម្លឹងគ្រាន់តែនិយាយបំភ័យបន្តិចនិយាយពីថាយកលុយឡើងមិនចេះតិចយកមកឲ្យពួកយើងរាប់ឡើងចុកដៃត្រូវហើយឯងហើយចុងក្រោយខ្ញុំឲ្យថ្នាំប៉ារ៉ាតែមកប្រទេសសោះគឺចប់សពគ្រប់ចំណេញលើគោកមិនចាំបាច់ទៅរកស៊ីនៅណាឆ្ងាយកោតែអ្នកភូមិឯងយកទៅណាមិនអស់អើយប៉ែតឌីប៉ែតរុយជួយខ្ញុំផងខ្ញុំពុលចំណីទៀតហើយលោកមេភូមិហើយចុះនេះលោកមេភូមិពុលអីគេទៅគឺពុលតកកលីងអំបិលម្ទេសនឹងណាទឹកកកលីងអំបិលម្ទេសអូយអានឹងហូបមិនបានទេហូបអញ្ចឹងគឺវិពុលងាប់ហើយហេតុអីក៏មិនដឹងរឿងនេះសោះអញ្ចឹងវាអាចធ្ងន់ធ្ងរដល់អាយុជីវិតបើអញ្ចឹងគឺធ្វើយ៉ាងម៉េចទៅពេទ្យរុយគួរតែវះកាត់ដើម្បីយកតកកចេញពីក្នុងពោះវិញថាម៉េចលោកគ្រូពេទ្យឌីអីត្រូវវះកាត់ទៀតគ្រាន់តែប៉ុណ្្នឹងសោះនឹងធ្ងន់ធ្ងរណាស់ណាតែបើសិនជាលោកមេភូមិឯងមិនចង់វះកាត់ទេខ្ញុំមានវិធីព្យាបាលថ្មីទៀតតែអស់លុយរៀងច្រើនជាងនេះប្រាប់វិធីថ្មីទៅណាលោកគ្រូពេទ្យអស់ប្រមាណក៏បានដែរខ្ញុំហ៊ានចំណាយទាំងអស់អូងាយបើអញ្ចឹងអ្នកស្រីទេវីទៅលក់ដីមួយប្លង់មកហើយយកលុយទាំងអស់នោះមកឲ្យពួកខ្ញុំធានាថានឹងព្យាបាលលោកមេភូមិឲ្យជាសះស្បើយឡើងវិញអើយគ្រាន់តែស៊ីតកកលីងអំបិលម្ទេសសោះក៏អស់ដីមួយប្លង់ដែរត្រូវហើយការហូបចុកគឺសំខាន់ខ្លាំងណាស់លោកមេភូមិមិនអាចលេងសើចមិនអាចមើលងាយបាននោះទេឯងតោះទៅលក់ដីមួយប្លង់ទៅ
មួយសប្តាហ៍កន្លងផុតទៅអូយអាម៉ាប់អើយអាម៉ាប់អញនេះមិនគួរណាទៅរកពេទ្យឌីពេទ្យរុយតាមឯងសោះចុះឡើងគាត់អស់តែបងបិទតបៅមួយហ្នឹងអើអញមិនដឹងទៅបើគាត់និយាយថាចិត្តងាប់ចិត្តរស់អញខំតែភ័យហើយអស់លុយរាប់លានហើយយកបងបិទតបៅមួយមកបិទរបួសអញហើយតែប្រហែលថ្ងៃជាបាត់អើមិនអីទេថ្ងៃក្រោយឯងទៅរកពេទ្យផ្សេងទៅយ៉ាងម៉េចនឹងនេះឯងចង់ឲ្យអញត្រូវរបួសទៀតមែនទេអើយគ្នាគ្រាន់តែនិយាយតើបើគាត់កោឯងម្លឹងណាឯងរងចាំឱកាសកោគាត់វិញទៅពិតមែនហើយចាំមើលតែថ្ងៃណាមួយម៉ូតូបែកកង់ណាអញនឹងកោមិនដាក់ទឹកទេចាំបាច់ទៅរងចាំធ្វើអីចាំអញទៅជួយពង្រាយដៃគោលអូយឯងមិនព្រាយទេអញព្រាយរួចអស់ហើយនៅមុខផ្ទះមីងរុយពូឌីនឹងគឺថាចង់ទៅខាងឆ្វេងចង់ទៅខាងស្ដាំក៏ជន់ដៃគោលដែរអីអាឆ្នុកឯងនេះពិតជាពឹសពុលមែនណាគឺអញរងចាំកោគាត់វិញនឹងណាអាឆ្នុកអើយឯងជួយប៉ះកង់ម៉ូតូឲ្យពូមួយមកណាមិនដឹងថាអបកាច់យោណាទេវាពង្រាយដៃគោលឡើងពេញមុខផ្ទះពូយេហើយចុះអបកាច់យោណាក៏ទំនេរម្លេះហ៊ានទៅពង្រាយដៃគោលមុខផ្ទះពូឌីមីងរុយផងអត់ខ្លាចពូឌីមីងរុយអត់ព្យាបាលជំងឺទេអីអើមិនដឹងថាប្រកាសយោណាទេបើសិនជាដឹងណាមីងប្រកាសជាទៅបចោវាដល់ផ្ទះហើយមិនអីទេឥឡូវពូមីងមកដល់ហើយពួកខ្ញុំធានាថាប៉ះកង់ឲ្យល្អជាទីបំផុតទោះបីជាពូមីងបើកជន់ដៃគោលលើកក្រោយទៀតក៏វាមិនធ្លាយដែរអេដល់ថ្នាក់នឹងផងហើយចុះឯងប៉ះកង់នេះតម្លៃប្រហែលដែរទៅអូខ្ញុំប៉ះថោកទេមកប៉ុណ្ណា1លានរៀលស្អីគេអាឆ្នុកប៉ះកង់មកប៉ុណ្ណាហ្នឹង1លានរៀលហើយមកចាក់កអញយកលុយតែម្ដងទៅអាអីមីងនេះជាកន្លែងខ្ញុំចង់ដាក់តម្លៃប្រហែលក៏បានដែរអើយឯងមិនបាច់និយាយជាមួយវាទេតោះយើងអស់ម៉ូតូបដើយកទៅវិញឈប់សិនថ្លៃប្រឹក្សាយោបល់អស់5លានអេប្រឹក្សាយោបល់អស់5លានហើយអញបានទៅពិភាក្សាយោបល់អីជាមួយឯងឯចូលនិយាយគ្នាមួយថ្ងៃនឹងស្អីគេពេលវេលាជាមាសប្រាក់ណានិយាយជាមួយខ្ញុំគឺខ្ញុំគិតលុយហើយបើខ្ញុំនិយាយជាមួយពេទ្យវិញក៏ពេទ្យគិតលុយដូចតែគ្នានឹងថ្លៃប្រឹក្សាយោបល់ថ្លៃដល់ហើយណែវាខុសគ្នាណាឆ្នុកអាម៉ាប់ពួកឯងមិនអាចយកមកវាស់វែងដូចគ្នាបាននោះទេអត់ទេកន្លែងខ្ញុំតែសួរនាំគឺគិតលុយហើយណែឥឡូវយើងសម្រួលគ្នាទៅឯងយកតែ2-3000បានហើយមកប៉ុណ្ណានោះចាំបាច់តែគិតអីដល់ថ្នាក់1លាន2លានឯចោខ្ញុំត្រូវរបួសបន្តិចបន្តួចអស់តបងបិទតបៅមួយចាំបាច់យករាប់លានធ្វើអីពូមីងជាអ្នកបង្រៀនពួកខ្ញុំនោះទេកោពួកខ្ញុំបានពេលនេះពួកខ្ញុំសុំកោវិញហើយអញមិនភ្លើបងលុយទាំងលានឲ្យពួកឯងច្ដាច់ខាតចាំមើលពួកឯងអាចធ្វើឲ្យឯងបានទៅពូឌីមីងរុយពូមីងមានឃើញអាត្រាប់ពេលនេះដែរទេឥឡូវនេះវាដើរលេងរួចទៅហើយតើមូលហេតុអីទៅគឺមកពីវាមកប្រឹក្សាយោបល់ជាមួយនឹងពួកខ្ញុំហើយអត់ព្រមប៉ះកង់ម៉ូតូអាឆ្នុកក៏យកកូនសោលេខ17សំពងយកឥឡូវនេះវាដើរអត់រួចទេហើយឮថាវានៅបែបនឹងមួយជីវិតណាខើដល់ម្លឹងផងរឿងហ្នឹងវាធម្មតាទេនៅកន្លែងនេះមានច្បាប់អញ្ចឹងឯងដូច្នេះណែប្រយ័ត្នប្រយែងបន្តិចទៅណាបើថាប្រឹក្សាយោបល់រួចហើយបង់លុយមកហើយបើថាចង់ប៉ះកង់ក៏ប៉ះទៅបើមិនប៉ះក៏អត់ទៅតែលុយត្រូវតែបង់ណែឯងបង់លុយឲ្យវាទៅមិនអីទេចាំពូបងណាកុំបារម្ភអីចាំពូបងអើយអញស្ដាយលុយណាអាឆ្នុកអាម៉ាប់ពួកឯងកោអញហើយចាំមើលទៅកន្លែងអញលើកក្រោយអញនឹងចាក់ថ្នាំឲ្យពួកឯងបកាច់បកិនខ្ញុំប្រាប់ហើយថាខ្ញុំនេះផ្ដាសាយឯងនៅតែមិនជឿទេឥឡូវអស់គោម្នឹមហើយអស់មន់ជាង10ក្បាលទៀតអ្នកណាទៅដឹងថាពេទ្យឌីពេទ្យរុយនឹងវាកោបែបនេះឯងអើយបើដឹងតែគេធ្វើស៊ីអញ្ចឹងខ្ញុំក៏មិនព្រមយករបស់ទាំងអស់នឹងទៅលក់ដែរខ្ញុំនេះខំទ្រាំឡើងមួយសប្តាហ៍ទៅហើយថាអត់ទៅពេទ្យទេចុងក្រោយឯងនិយាយបន្តិចបន្តួចខ្ញុំនេះក៏ទុនចិត្តទៅជាមួយឯងតតអស់លុយហើយអាក្ឌីនឹងនេះរុយក៏អញ្ចឹងដែរសូម្បីតែអ្នកភូមិឯងក៏វាមិនចេះគិតវាគិតតែពីកោអាននេះវាដូចប្លន់គេអញ្ចឹងមិនអីទេឯងវានៅស្រុកភូមិនេះកងទៅថ្ងៃណាមួយវាចូលមកស៊ីកាទៀវផឹកកាហ្វេកន្លែងយើងកោវាវិញទៅ
ឯងចាំមើលទៅឯងមានទៅមានមកលើផែនដីនេះមិនមែនរស់នៅតែឯងទេគង់តែមកស៊ីកាទៀវកន្លែងអញទេអើយឯងអើយអស់5លានណាខ្ញុំស្ដាយណា មានរឿងអីហេតុអីក៏រអ៊ូល្ងើបែបនេះ បងអុកបងសឿនឯងជួយគិតខ្ញុំមើលអាឆ្នុកហើយនឹងអាម៉ាប់មិនដឹងថាជាជាងប៉ះកង់ស្អីទេវាដូចជាចោលប្លង់កដាលថ្ងៃអញ្ចឹងគ្រាន់តែខ្ញុំប៉ះកង់ណាវាទាខ្ញុំ5លានរៀល អីអាឆ្នុកនេះពិតជាមិនចេះយោគយល់អ្នកភូមិឯងសោះពេលប៉ះកង់មកប៉ុណ្ណាប្រមាណហេតុអីក៏គិតទៅដល់5លានបងអើយអា5លាននឹងថ្លៃពីគ្រោះយោបល់ហើយអាប៉ះកង់វិញមកប៉ុណ្ណា1លាន អីគេគ្រាន់តែប៉ះកង់នឹងមានប្រគ្រោះយោបល់ទៀត ចាខ្ញុំថាមិនប៉ះទេបំរុងដើរចេញតែពួកវាគំរាមវាយហើយពួកវាចង់សម្លាប់ខ្ញុំទៀតផងដូច្នេះហើយពួកខ្ញុំក៏បង្ខំចិត្តឲ្យពួកវាប៉ះកង់តែម្ដងទៅឲ្យលុយវាទាំងញ័រដៃតតាត់ អើអីទេឥឡូវមកអង្គុយស៊ីកាទៀវនៅទីនេះហើយធ្វើចិត្តឲ្យស្ងប់ទៅណាបើអញ្ចឹងណែបងដាក់កាទៀវសាច់ដុបឲ្យខ្ញុំមួយចានមកណា អេឈប់សិនបងអុកតើកាទៀវសាច់ដុបនឹងតើមួយចានប្រមាណទៅព្រោះតែខ្ញុំឲ្យលុយឲ្យឆ្នុកចង់អស់ទៅហើយ អូមួយចានតែ5លានទេពួកឯងហូប2ចានអស់10លាន ថាម៉េចមួយចាន5លានរៀលអោបើពួកឯងកំងកាហ្វេទៀតកាហ្វេមួយកែវ1លានណា យីអីក៏សបើម្លេះអ្នកភូមិនេះហេតុអីក៏រកស៊ីចាក់កគេបែបនេះតែលហន់មានទៅណាទៅ អាក្បួននេះណាអញចេះតាមឯងទៅពេលពួកអញជ្រឺឯងចាក់កដូចតែគ្នានឹងដូច្នេះដល់វគ្គដែលអញចាក់កឯងវិញហើយ តោះឯងទៅវិញមិនបាច់ស៊ីមិនបាច់ចុកអីទេលក់ដូរបែបនេះនោះសុកចិត្តទៅស៊ីបាយកកនៅផ្ទះវិញវាល្អជាង អត់ស៊ីក៏អត់ទៅប៉ុន្តែថ្លៃក៏អីឯងអង្គុយរួចហើយត្រូវតែគិតលុយថាម៉េចបងសឿនគិតថ្លៃក៏អីទៀតនេះច្រឡំទេដឹងអត់ច្រឡំទេអង្គុយ1នាទីតម្លៃ50,000រៀលហើយឯងអង្គុយនិយាយជាមួយអញនេះជិតអស់10នាទីហើយណា យីគិតតាមនាទីទៀតមិនបានទេមកទៅផ្ទះមេភូមិជាមួយខ្ញុំអីក៏សបើមខ្លាំងម្ល៉េះ ទៅដល់ណាក៏បានដែរអញកំដរបានជានិច្ចព្រោះអញមិនខ្លាចទេមកដល់កន្លែងអញហើយត្រូវតែធ្វើតាមបទបញ្ជាផ្ទៃក្នុងកន្លែងអញ ណែឌីឯងមិនចាំបាច់ទៅរកមេភូមិស្អីទេបងលុយឲ្យគាត់ទៅអង្គុយកន្លែងគាត់ហើយតើណែបើឯងទៅប្រយ័ត្នអស់ធ្ងន់ជាងនឹងណា ខ្លួនឯងធ្លាប់ធ្វើបាបគេឥឡូវដល់វគ្គគេសងសឹកហើយតើហេតុអីបែរជាច្រឡោតតោតទងបែបនេះយ៉មីខ្សលបងផែអីក៏សបើមខ្លាំងម្ល៉េះលុយទាំងលានមិនមែនស្រួលរនោះទេឬមួយក៏អ្នកទាំងពីរចិត្តល្អចេញលុយពីកប៉ៅខ្លួនឯងជំនួសខ្ញុំទៅល្អដែរទេ មែនហើយអផេះបើឯងចិត្តល្អចេញឲ្យអញទៅអញគ្រាន់តែប្រាប់នោះទេព្រោះថាឯងមានសត្រូវច្រើនណាស់ប្រយ័ត្នទៅកាន់តែធ្ងន់កតោះទៅផ្ទះមេភូមិអញនេះចង់ទៅលងញ័រខ្លួនទៅហើយណា តោះឯងទៅផ្ទះមេភូមិកុំឲ្យចាញ់ចិត្តហាមហើយនៅតែមិនស្ដាប់ចាំមើលចោះទៅផ្ទះមេភូមិច្បាស់ជាធ្ងន់កទ្វេគុណ អាឆ្នុកតោះពួកយើងទៅលេងជុំវិញពិភពលោក អីកៅពូឌីមីងរុយបានតែប្រមាណលានសោះអីឯងដើរលេងដល់ណា ទៅជុំវិញវត្តលោកយើងនឹងឯងចង់ទៅណា អូជីជុំវិញវត្តភូមិយើងមែនទេមិនអីទេចាំអញឆ្វែល4 10ជុំឲ្យឯងសប្បាយចិត្តទៅចុះ ណែអាឆ្នុកអាម៉ាប់មានរឿងចង់ប្រាប់ អេពូផេះមីងសល់ហើយមានរឿងអីទៅប្រាប់ខ្ញុំផងមើល គឺពេទ្យឌីពេទ្យរុយឆ្លោះគ្នាជាមួយបងអុកបងសឿនឥឡូវនេះទៅប្តឹងផ្ដាល់គ្នានៅផ្ទះមេភូមិ អូដល់វគ្គអ៊ំអុកអ៊ំសឿនសងសឹកដែរតើអាឆ្នុកមិនមែនមានតែយើងឯណា មែនហើយនេះបើសិនជាបានមនុស្សមួយភូមិតាមសងសឹកគាត់វិញណាមិនដឹងជាល្អយ៉ាងណានោះទេ ឯងកុំបារម្ភអីសូម្បីតែមេភូមិក៏មានគំនុំគុំគួនជាមួយពេទ្យឌីពេទ្យរុយដែរលោកមេភូមិរងចាំតែឱកាសសងសឹកតើហើយឥឡូវនេះពួកគេកំពុងតែធ្វើដំណើរទៅផ្ទះមេភូមិទៀតផង ចាំមើលចុះ
ទៅដល់ផ្ទះលោកមេភូមិណាច្បាស់ជាត្រូវលោកមេភូមិវាយបកយ៉ាងចាស់ដៃហើយ ឱកាសល្អបែបនេះមិនគួរឲ្យរំលងទេអាម៉ាប់តោះពួកយើងឆាប់ទៅមើលទៅ តោះតើលឿនឡើងទៅឯងការពិតទៅខ្ញុំមិនបានពុលចំណីអីនោះទេមិនបានពុលមហូបឯងឡើយណា យីមិនក៏ឯងដឹងរឿងនេះ ខ្ញុំទៅមណ្ឌលសុខភាពឃុំយើងនឹងឯងហើយពេទ្យនៅទីនោះប្រាប់ថាខ្ញុំខ្វះជាតិស្ករ ងាប់ហើយខ្វះជាតិស្ករទេហើយចុះមិនក៏ពេទ្យរយពេទ្យឌីថាឯងមានជំងឺធ្ងន់ធ្ងរ នឹងហើយទើបខ្ញុំគុំគួរនឹងណាចាំមើលណាតែថ្ងៃណាមកផ្ទះយើងណាដឹងតែមានរឿងធំហើយ ហួសហេតុបែបនេះពួកយើងគួរតែទៅរករឿងគេដល់ផ្ទះទៅមិនបាច់ចាំរងចាំឲ្យគេមកទីនេះនោះទេ ហួយនឹងរុយអាឌីនេះមិនដែលចេះស្ដាប់អ្នកណាថាឲ្យទេតតែសងសឹកវិញ រងចាំសងសឹកបែបនេះខ្ញុំតឹងទ្រូងណាមិនដឹងថាពេលណាទៅពួកគេមានរឿងឲ្យយើងដោះស្រាយនោះទេ លោកមេភូមិលោកស្រីខ្ញុំមានរឿងចង់ប្តឹងផ្ដាល់គឺប្តឹងពេទ្យឌីនិងពេទ្យរុយ មិនហើយលោកមេភូមិគេចូលមកកន្លែងកាទៀវខ្ញុំហើយគេមិនព្រមទិញកាទៀវទេហើយមិនបង់ថ្លៃកន្លែងអង្គុយខ្ញុំទៀតលោកមេភូមិដើរសួរទៅគ្មានអ្នកណាគេរកស៊ីបែបហ្នឹងនោះទេ មែនហើយរ៉ូស៊ីស្អីខុសគេខុសឯងបែបនេះនោះគ្រាន់តែអង្គុយមិនបានហូបអីសោះក៏គិត1នាទី 50,000 ដែរអាណាមានលុយបងឲ្យទៅ យើពេទ្យឌីពេទ្យរុយហើយនេះមកពឹងពាក់ខ្ញុំមែនទេបាទលោកមេភូមិសូមជួយខ្ញុំផង យើងមិនដឹងនោះទេសក់អ្នកណាក្បាលអ្នកនឹងដោះស្រាយខ្លួនឯងទៅបើមិនចង់វែងឆ្ងាយក៏បង់លុយឲ្យបង្អុកបង្សឿនទៅគឺវាចប់ លឺដែរទេឲ្យលុយយើងមកឲ្យលុយយើងមក អេនេះលោកមេភូមិគ្នាឯងតើលោកមេភូមិដូចជាហួសហេតុពេកហើយឲ្យចូលឯងនោះកោអញដល់ហើយអញវិលមកដោយសារតែខ្វះជាតិស្ករប៉ុន្តែឯងថាអញមានជំងឺចម្លែកហើយឲ្យអញព្យាបាលអស់លុយមិនចេះតិច រហូតដល់ធ្វើឲ្យពួកយើងលក់ដីអស់មួយប្លង់ពួកឯងពីរអ្នកប្តីប្រពន្ធនេះពិតជាខូខើណាស់ ណែអាឌីនឹងរុយមានទៅមានមកណាវើយពួកឯងធ្លាប់កោអញឥឡូវដល់ថ្ងៃអញកោវិញហើយ អូយពួកឌីខ្ញុំនៅខាងអ៊ំអុកអ៊ំសឿន ហើយខ្ញុំនេះក៏នៅខាងអ៊ំអុកអ៊ំសឿនដែរឲ្យលុយទៅគាត់ទៅអាយ៉ាប៉ុន្តែអញមិនបានស៊ីទេហេតុអីក៏ត្រូវអស់លុយ មែនហើយវាដូចជាហួសហេតុពេកអ្នកទាំងអស់គ្នាហេតុអីក៏ព្រួតដៃគ្នាធ្វើបាបពួកខ្ញុំពីរអ្នកប្តីប្រពន្ធបែបនេះអញ្ចឹង ដោយសារតែពីរអ្នកប្តីប្រពន្ធឯងនឹងគឺខូចទើបបានជាគេធ្វើបាបបែបនេះបើសិនជាត្រឹមត្រូវល្អជានេះក៏គេមិនធ្វើបាបដែរ ហើយឯងមើលទៅពួកយើងត្រូវតែកែប្រែខ្លួនហើយមានទៅមានមកបើយើងកោគេម្លឹងគេប្រកាសជាតាមកោយើងវិញហើយរស់នៅត្រូវការពឹងពាក់គ្នាណានៅក្នុងភូមិនេះមិនអាចថាយើងរស់នៅតែម្នាក់ឯងធ្វើអ្វីតែម្នាក់ឯងបាននោះទេ មែនហើយមិនគួរណាកោគេបែបនេះនោះទេជាពិសេសគឺជាអ្នកភូមិឯងទៀតឥឡូវដល់វគ្គគេសងសឹកធ្វើឲ្យពួកយើងនេះណាស្ទើរតែមិនអាចឈរជើងបានលោកមេភូមិឲ្យខ្ញុំសុំទោសតទៅខ្ញុំនឹងកែខ្លួនហើយ បើពួកឯងកែខ្លួនពួកយើងរស់នៅក្បែរគ្នាជុំគ្នាបែបនេះគឺមានសេចក្តីសុខខ្លាំងណាស់ពឹងពាក់គ្នាទៅវិញទៅមកមិនមែនឯងរស់តែឯងមិនបានពឹងពាក់គេនោះទេកុំឲ្យគេអ្នកជុំវិញខ្លួនស្អប់ឲ្យសោះហើយខ្ញុំជាមេភូមិនេះក៏មិនកាន់ជើងឯងដែរព្រោះថាខ្ញុំក៏មានការឈឺចាប់ដូចគ្នាឯងធ្វើបាបខ្ញុំដូចគ្នាដូច្នេះខ្ញុំក៏មិនអត់ឱនឲ្យឯងដែរឥឡូវនេះពួកឯងដឹងខ្លួនគឺល្អខ្លាំងណាស់បងអុកបងសឿណាយ៉ាងម៉េចដែរអាចលើកលែងឲ្យគេបានដែរទេ មិនអីទេលោកមេភូមិឲ្យតែពេទ្យឌីពេទ្យរុយព្រមកែខ្លួនខ្ញុំនេះមិនបន្តបញ្ហាទៅមុខទៀតនោះទេ តែមុននឹងបញ្ចប់រឿងក៏គួរតែទូទាត់លុយថ្លៃលក់គោដែរវើយ បាទចាំខ្ញុំទូទាត់លុយឲ្យអ្នកទាំងអស់គ្នាវិញទៅចុះរួមទាំងលោកមេភូមិផងដែរ ល្អណាស់ធ្វើបែបនេះទៅទើបវាយុត្តិធម៌ បើជាធម្មតាខ្ញុំគិតថ្លៃ 10000 រៀលប៉ុន្តែស្រីស្អាតដូចជាលំអងនេះណាគឺខ្ញុំឲ្យជីហ្វ្រីតែម្ដង និយាយលេងនិយាយមែនមិនយកលុយពីខ្ញុំនោះប្រយ័ត្នខាតណាបងឆ្នោក អត់ខាតទេឆាប់ឡើងមកខ្ញុំជូនទៅផ្ទះ បើអញ្ចឹងខ្ញុំឡើងហើយណាអាយ៉ាថ្ងៃនេះខ្ញុំសំណាងខ្លាំងណាស់
អូយរំភើបរំភើបហេតុអីក៏ខ្ញុំរំភើបបែបនេះ យីបងឆ្នុកហើយចុះបងឯងកើតអីនឹងហេតុអីក៏មិនព្រមចេញម៉ូតូទៅ អីយ៉ាញ័រដៃញ័រជើងអស់ហើយណែឲ្យខ្ញុំសម្រួលអារម្មណ៍សិនណា សម្រួលអារម្មណ៍ឬមួយក៏បងឆ្នុកឯងមិនចេះបើកម៉ូតូទេ គឺណែខ្ញុំរំភើបពេកព្រោះថាមិនដែលមានស្រីស្អាតមកអង្គុយក្បែរ អូការប៉ិនអញ្ចឹងទេអីខ្ញុំនេះខំតែភ័យស្មានតែបងឆ្នុកឯងមិនចេះបើកម៉ូតូមិនអីទេប្រហែលជាមិនដែលដប់អ្នកណាទៅបានជាមានអារម្មណ៍ផិតភ័យបែបនេះ រឿងរត់ដប់រកស្នេហ៍អាឆ្នុកនិងប្រពន្ធប្រកបរបរលក់ដូរនៅក្នុងភូមិក្រោយមកអាឆ្នុកក៏បែកគំនិតចង់ធ្វើជាអ្នករត់ដប់តាមការញុះញង់របស់អាម៉ាប់ដោយគេនិយាយថាបើធ្វើជាអ្នករត់ដប់នៅក្នុងភូមិនេះនឹងបានដប់តែស្រីស្អាតហើយនឹងមានភាពស្និទ្ធស្នាលទៀតផង អូនណាបងជាមនុស្សប្រុសណាហេតុអីក៏ឲ្យបងលក់ចាប់ហួយបែបនេះមកខ្មាស់គេណា ណែបងគ្រប់គ្នាណាគេរកតែមុខរបររកប្រាក់ចំណូលអញ្ចឹងបានផងហើយនេះយើងមានមុខរបរមានចំណូលប៉ុណ្ណឹងហើយមកឯងតែខ្មាស់គេធ្វើអី ហើយចុះអូនហេតុអីមិនព្រមលក់ទៅឲ្យបងមកលក់ធ្វើអី អូនមិនសូវស្រួលខ្លួនទេដូច្នេះបងឯងលក់ជំនួសអូនសិនទៅណាមួយបងឯងក្រែងតែតំណេរដែរតើ អូនឯងនេះចេះតែថាមិនស្រួលខ្លួនប៉ុន្តែមិននៅផ្ទះសោះ បងឯងហេតុអីក៏ខ្ជិលបែបនេះអញ្ចឹងឲ្យអូនលំហែអារម្មណ៍បន្តិចបានដែរអូន អូយបានហើយបងមិនចង់ប្រកែកជាមួយអូនឯងទេអូនឯងរកតែទិញម្ហូបទិញអីមកបើមិនអញ្ចឹងទេអត់បាយទាំងអស់គ្នាលើហើយ បានបើអញ្ចឹងអូនទៅផ្សារទិញម្ហូបហើយ អូអាម៉ាប់ហើយចុះឯងត្រូវការទិញអីដែរ អញអត់មកទិញអីទេគឺអញមកសោចឯងនឹងណា អូយបានហើយអាម៉ាប់កុំសោចអញអីធ្វើមិនបរោះខ្លាចប្រពន្ធគេប្រើត្រូវតែធ្វើហើយ នេះមកពីឯងមិនមានមុខរបរខ្លួនឯងទើបគេប្រើបាន ហើយឲ្យអញធ្វើអីទៅស្អីក៏អញមិនចេះផងអញចេះតែញ៉ាយស្រី អើដោយសារតែឯងចូលចិត្តញ៉ាយស្រីពេកនឹងហើយទើបប្រពន្ធមិនឲ្យទំនេរ អូយបើសិនជាមានមុខរបរអីតាក់ទងនឹងការញ៉ាយស្រីណាអញធ្វើភ្លាម មានតើអញមកនឹងគឺនិយាយអំពីរឿងនឹងហើយ មែនទេអាម៉ាប់ឯងឆាប់ប្រាប់មកតើធ្វើអីទៅ គឺធ្វើជាអ្នករត់ដប់នឹងណា ងាប់ហើយធ្វើជាអ្នករត់ដប់ទេហើយញ៉ាយគេមិននឹងបានទៅ អើយឯងនេះល្ងងមែនឯងបានដប់ស្រីស្អាតទៅមករាល់ថ្ងៃហើយយូរឯងប្រកាសជាបានស្គាល់នាងប្រកាសជាអាចតាក់ចិត្តគ្នាបានហើយ អើមែនហើយបើសិនជាអញបានដប់ស្រីស្អាតនោះអញប្រកាសជាបង្កើតទំនាក់ទំនងស្នេហាជាមួយគេបានហើយក៏គ្មានអ្នកណាមកខ្វាយខ្វល់ចំពោះអញដែរ ត្រូវហើយព្រោះឯងជាអ្នករត់ដប់ចង់ដប់អ្នកណាក៏បានដែរ ត្រូវហើយអាម៉ាប់បើអញ្ចឹងចាំមើលអញរកសុំប្រពន្ធអញសិនណា សុំប្រពន្ធឯងបើកមុខរបររត់ដប់មួយទៀតទៅ អេចរិយាថ្ងៃនេះទំនេរម្លេះមកផ្សារតែខ្លួនឯងនេះឯងមិនលក់ដូររកស៊ីទេអី លក់តើមីងគឺខ្ញុំឲ្យប្តីខ្ញុំជាអ្នកលក់ដូរជំនួស ហើយចុះហេតុអីសុកបែរជាឲ្យប្តីលក់ដូរជំនួសវិញ ដោយសារតែប្រហែលថ្ងៃនេះខ្ញុំអត់សូវស្រួលខ្លួនទៅបានជាខ្ញុំមិនបានលក់ដូរហើយក៏ឲ្យប្តីខ្ញុំលក់ដូរជំនួសទៅណាមួយឃើញគាត់នៅតំណេរមិនមានអីធ្វើ ហើយចុះហេតុអីក៏ឯងនៅតែបណ្ដោយឲ្យប្តីរបស់ឯងនេះគ្មានអីធ្វើអញ្ចឹងគួរតែរកមុខរបរមួយឲ្យប្តីឯងធ្វើទៅ មីងអើយមីងក៏ដឹងដែរថាការលក់ចាប់ហួយនេះណាគឺវាលក់ដាច់គួរសមដែរបើសិនជាប្តីខ្ញុំក៏ចេះជួយណាលក់តែ2នាក់ប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ណាស់ទៅហើយយកលុយតាណាមិនអស់ប៉ុន្តែប្តីខ្ញុំមិនចេះជួយនោះទេតតែប្រើបានធ្វើ អូបើអញ្ចឹងចប់ហើយឯងប្រកាសជាលំបាកណាស់ហើយ អូនសម្លាញ់អូនសម្លាញ់បងរនឹកឃើញមុខរបរដែលត្រូវធ្វើហើយ យីបងឯងមកបែបហ្នឹងតើតបបានអ្នកណាគេមើល មិនអីទេអូនសម្លាញ់បងបានចងវាជាមួយនឹងដើមលហុងហើយវាទៅណាមិនរួចទេអូនណាបងមកនេះគឺពិភាក្សាអំពីការងារជំនួញជួញដូរធំដុំណា តើបងចង់ធ្វើអី
អូនបងចង់ធ្វើជាអ្នករត់ដប់ណារត់ដប់បានលុយច្រើន ងាប់អញហើយអាឆ្នុកអាឆ្នុកអញស្មានតែឯងនេះណារកការងារអីធំដុំការពិតរត់ម៉ូតូសោះ មីងសឡាកុំចេះរឿងគេពេកទោះបីជាខ្ញុំរត់ម៉ូតូដប់ក៏ខ្ញុំមិនមែនក្រដែរ បងអើយចាំបាច់ទៅរត់ដប់ធ្វើអីនាំទៅហត់នោះទេនៅមកកន្លែងជួយលក់ដូរអូនទៅវាស្រួលជាង នាំគ្នាផ្ដុំក្បាលនៅតែមួយកន្លែងអញ្ចឹងប្រកាសជាគ្មានអីរីកចម្រើនទេបងគឺជាប្តីណាត្រូវតែចេញរកស៊ីនៅខាងក្រៅអញ្ចឹងហើយពួកយើងចែកផ្លូវគ្នារកលុយបែបនេះមិនយូរទេប្រកាសជាខ្លាយទៅជាអ្នកមាន អេអាឆ្នុកនិយាយដូចជាត្រូវម្យ៉ាងដែរតើចរិយាយ៉ាងណាអាឆ្នុកក៏វាមានការងារធ្វើកុំឲ្យវានេះនៅតែផ្ទះអី បានមិនអីទេបើបងចង់បែបនេះទៅហើយចាំអូនទិញម៉ូតូឲ្យបងឯងរត់ដប់ទៅចុះ អូល្អណាស់អរគុណអូនសំឡាញ់ អូយអបសុកណាស់លោកអើយអបសុកណាស់តាមតែចិត្តក្តៅចង់ចេញទៅក្រៅនិយាយដើមគេតើប៉ុន្តែនៅផ្ទះវាក៏ក្រិចពេកត្រូវតែចំណាយពេលមកអាណត្តិព្រឹកដើម្បីបោសសម្អាតឲ្យវាបានស្អាតគិតទៅបើឯងមិនចេញទៅក្រៅទេគឺគ្មានអ្នកណាគេមានចិត្តមកបបួលឯងនិយាយដើមគេទេអាមនុស្សធ្លាប់និយាយដើមគេដល់ពេលឲ្យនៅផ្ទះស្ងៀមបែបនេះនិយាយពីថាស្ទើរតែថប់អារម្មណ៍ទៅហើយបាទនេះធ្វើការឲ្យលឿនបន្តិចសិននឹងអាលបានចេញទៅក្រៅបើមិនអញ្ចឹងទេខ្ញុំច្បាស់ជាស្ទះខ្យល់ ណែនាងរយ៉ាមានដំណឹងថ្មីដំណឹងថ្មី មែនដែរទេអូយអញរងចាំដំណឹងថ្មីយូរហើយតើជារឿងស្អីទៅឆាប់និយាយមក អាឆ្នុកមិននឹងជាកាត់ឈួតឡប់អីទេសុកវាបាយជាសុំប្រពន្ធវារត់ដប់ អូវាគ្មានអីចម្លែកទេនៅសុកសុំប្រពន្ធរត់ដប់បែបនេះណាគឺប្រកាសជាមានសហាយជាមិនខាន មិនក៏ឯងច្បាស់ខ្លាំងម្ល៉េះ អើមានអីពិបាកគិតអាឆ្នុកនេះណាវាមិនត្រឹមតែល្ងងទេថែមទាំងខ្ជិលទៀតផងរឿងអីដែលសុកវាចង់ទៅចេញរកការងារធ្វើនោះប្រកាសជាចង់ទៅជួបសហាយដោយសេរីភាពហើយតែកាលណាវានៅផ្ទះមិននឹងអាចជួបស្រីស្នេហ៍វាបានស្រួលទៅលុះត្រាតែវាមានមុខរបរនៅខាងក្រៅតើបអាចជួបស្រីស្នេហ៍វាពេលណាក៏បាន យីអាឆ្នុកខូចដល់ម្លឹងផងបើអញ្ចឹងពួកយើងគិតយកដំណឹងនេះទៅប្រាប់ប្រពន្ធវាដែរឬទេ អើរឿងនឹងយើងវិភាគបានប៉ុណ្្នឹងហើយរឿងអីដែលមិនទៅខ្សឹបតិចប្រាប់ប្រពន្ធវាទៅពួកយើងគួរតែបន្ថែមបន្ថយល្បាយបន្តិចទៅដើម្បីឲ្យពីរអ្នកប្រិយប្រពន្ធវាឆ្លោះគ្នាកាន់តែខ្លាំង ត្រូវហើយមិនអាចឲ្យពួកវារស់នៅបានសុខស្រួលទេត្រូវតែចាក់រកឲ្យពួកវាពីរអ្នកប្រិយប្រពន្ធឆ្លោះទាស់តែងគ្នាបើសិនជាអាចឈានដល់អំពើហិង្សារឹតតែល្អ ហ៎រឿងស្អីក៏ដោយបើដឹងដល់តិចនាងរយហើយប្រកាសជាគ្រួសារនោះរស់នៅមិនសុខជាដាច់ខាត លំអងហេតុអីក៏យូរខ្លាំងម្ល៉េះបងកំពុងតែចាំណាបងនេះនឹកអូនខ្លាំងណាស់អើយហេតុតែយើងនេះជាមនុស្សចាស់តាមស្រឡាញ់គេប្រហែលថ្ងៃហើយគេមិនព្រមសោះឬមួយក៏នាងមានសង្សារទេដឹងប៉ុន្តែតាមខ្ញុំសង្កេតមើលដូចជាមិនទាន់មានទេណាហើយកុំគិតច្រើនពេកយើងត្រូវតែស៊ូថ្ងៃណាមួយនាងប្រកាសជាយល់ព្រមស្រឡាញ់ខ្ញុំវិញ អូលំអងមកហើយណែលំអងតើត្រូវការឲ្យបងជូនទៅផ្សារដែរទេ អើយចាំបាច់ពួកឯងជូនធ្វើអីខ្ញុំអាចទៅផ្សារដោយខ្លួនឯងបាន ណែបងខ្លាចមានជនពីលតាមធ្វើបាបអូននឹងណាគួរតែឲ្យបងតាមការពារទៅ អ្នកនៅក្នុងភូមិនេះណាមិនគួរឲ្យខ្លាចនោះទេតែអ្នកដែលគួរឲ្យខ្លាចជាងគេបំផុតគឺពួកឌីឯងនឹងហើយពួកឯងមើលខ្លួនឯងចុះមួយថ្ងៃគេតែបញ្ជក់ប្រៃហើយឡើងផ្អោង ជក់បារីគឺសង្ហាស័កសមជាមនុស្សប្រុសស័កសមជាមនុស្សដែលអាចការពារអូនបាន ស្រីណាមិនដឹងទេតែបើលំអងនេះណាគឺមិនចូលចិត្តមនុស្សប្រុសជក់បារីជាដាច់ខាត ឥឡូវចេះតែចុះណាលំអងឲ្យតអូនព្រមស្រឡាញ់បងបារីនេះបងឈប់ជក់ក៏បានដែរ អូយឈប់សម័យតទៅទៀតទៅពួកឌីពួកឯងចាស់ហើយចំណែកខ្ញុំនៅក្មេងខ្ញុំមិនអាចចាប់អារម្មណ៍ពួកឯងបាននោះទេទោះបីជាពួកឯងព្យាយាមខំប្រឹងធ្វើល្អយ៉ាងណាក៏ដោយដែរខ្ញុំចាប់អារម្មណ៍តែក្មេងៗអាយុដំណាលគ្នាតែប៉ុណ្ណោះ លំអងអូនសាក់គិតមើលទៅក្មេងៗមិនទាន់ចាស់ចិត្តចាស់គំនិតនោះទេគេងាយនឹងក្បត់អូនណាបើបងវិញគឺបងចាស់ចិត្តចាស់គំនិតហើយ
បងត្រូវការមនុស្សស្រីល្អម្នាក់ដើម្បីកសាងគ្រួសារបង្កើតសុភមង្គលជាមួយគ្នាតើអូនយល់ទេ បានហើយពួកឯងមិនបាច់ចាំមកនិយាយញ៉ាញងអីជាមួយខ្ញុំទេយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែមិនចាប់អារម្មណ៍ខ្ញុំមិននៅនិយាយជាមួយពួកឯងទេខ្ញុំទៅហើយ លំអងកុំតន់អាទៅអីយ៉ាអត់ទៀតហើយអាឌីអើយគេបដិសេធឯងជារៀងរាល់ថ្ងៃហេតុអីក៏បែបនេះប៉ុន្តែមិនអីទេតស៊ូគង់បានសម្រេចខ្ញុំនឹងតាមស្រឡាញ់នាងដល់ទីបំផុត អាយ៉ាការងារច្រើនពេកហើយធ្វើការងារនេះផងការងារនោះផងភ្លេចឲ្យឈឹងទៅថានៅក្នុងផ្ទះអស់ទៅហើយតើខ្ញុំបានអីដាំបាយធ្វើម្ហូប នេះបងបានរៀបចំរួចហើយគឺយកមកឲ្យអូនជាពិសេសណា យីពូផែខ្ញុំមិនបានប្រើទេហេតុអីក៏លីអស់មកផ្ទះខ្ញុំទៀតហើយ គឺបងជួយអូននោះអី អូយមិនបាច់ទេមិនបាច់មកជួយខ្ញុំនោះទេខ្ញុំអាចធ្វើការងារទាំងអស់នៅលើខ្លួនឯងបានពួកឯងគិតតែរឿងប្រពន្ធកូនខ្លួនឯងទៅបានហើយ អាយ៉ាចំបៃអាបងមិនស្រឡាញ់ប្រពន្ធបងទេគឺបងស្រឡាញ់អូនណាបើសិនជាអូនយល់ព្រមពួកយើងរៀបការជាមួយគ្នាបងលែងប្រពន្ធបងចោល ណែពូវ៉ាគិតតែខ្ញុំភ្លើទៅធ្វើជាប្រពន្ធពួកឯងមែនដែរទេមើលអាយុខ្លួនឯងផងអាយុពួកឯងនិងខ្ញុំនេះណាគឺវាខុសគ្នាដូចមេឃនឹងដីអញ្ចឹងវាមិនអាចទៅរួចជាដាច់ខាតពួកឯងរងាប់ចិត្តទៅប្រយ័ត្នប្រពន្ធដឹងការប្រយ័ត្នក្បាល ហើយចុះអូនមើលនាងបជ្រុយធំទៅគេអាយុក្មេងជាងអូនផងហេតុអីក៏គេអាចបានប្តីចាស់ប៉ុន្តែអូនហេតុអីក៏មិនអាចបានប្តីចាស់ កុំយកខ្ញុំទៅប្រៀបជាមួយនឹងនាងបជ្រុយធំអីនាងបជ្រុយធំនោះណាសម្រស់មិនស្អាតដូច្នេះវាគ្មានជំរើសនោះទេចង់មិនចង់គឺត្រូវតែយកប្តីចាស់តែចំណែកខ្ញុំសម្រស់ស្រស់ស្អាតផូរផង់បែបនេះប្រកាសជាអាចរកប្តីបានសង្ហាហើយនៅក្មេងជាមិនខាន ចំបៃឲ្យតែអូនយល់ព្រមពួកយើងអាចស្រឡាញ់គ្នាបងមើលថែអូនខ្វះខាតអីអូនត្រូវការអីគឺបងអាចជួយអូនបានគ្រប់យ៉ាងដូចជាពេលនេះអញ្ចឹងណាឃើញទេអូនអត់មានអុសដុតបងក៏ទៅរកអុសឲ្យអូនប្រើបានមួយអាទិត្យក៏មិនអស់ផង ពូផែឆាប់ចេញពីផ្ទះខ្ញុំទៅកុំមកនិយាយអីផ្ដេសផ្ដាស់ខ្ញុំមិនចង់ស្ដាប់បើពួកឯងនៅតែរឹងតឹងមិនព្រមចេញទៀតខ្ញុំនឹងទូរស័ព្ទទៅប្រាប់មីងសុលហើយណា បានពូទៅក៏បានដែរកុំទូរស័ព្ទប្រាប់ប្រពន្ធពូអី អូលំអងហើយនេះនាងទៅណាមកណាដែរ អូគឺខ្ញុំទៅផ្ទះវិញហ្នឹងណាហើយចុះកាត់អីហ្នឹងមកឆ្នុកមិនក៏សុកបែរជាមកអង្គុយនៅត្រង់នេះនៅផ្ទះមិនមានការងារធ្វើទេអី អូគឺខ្ញុំរត់ដប់នឹងណានេះគឺជាការងារថ្មីរបស់ខ្ញុំហើយនៅផ្ទះគឺថាប្រពន្ធខ្ញុំជាអ្នកលក់ដូរ យីចេះរកស៊ីទៀតល្អអន្តើមុខរបរមួយនេះបើអញ្ចឹងមកឆ្នុកឯងជួយជូនខ្ញុំទៅផ្ទះផងយកប្រមាណដែរ បើជាធម្មតាខ្ញុំគិតថ្លៃ 10000 រៀលប៉ុន្តែស្រីស្អាតដូចជាលំអងនេះណាគឺខ្ញុំឲ្យជីហ្វ្រីតែម្ដង និយាយលេងនិយាយមែនមិនយកលុយពីខ្ញុំនោះប្រយ័ត្នខាតណាបងឆ្នុក អត់ខាតទេឆាប់ឡើងមកខ្ញុំជូនទៅផ្ទះ បើអញ្ចឹងខ្ញុំឡើងហើយណាអាយ៉ាថ្ងៃនេះខ្ញុំសំណាងខ្លាំងណាស់ អូយរំភើបហេតុអីក៏ខ្ញុំរំភើបបែបនេះ យីបងឆ្នុកហើយចុះបងឯងកើតអីហ្នឹងហេតុអីក៏មិនព្រមចេញម៉ូតូទៅ អីយ៉ាញ័រដៃញ័រជើងអស់ហើយណែឲ្យខ្ញុំសម្រួលអារម្មណ៍សិនណា សម្រួលអារម្មណ៍ឬមួយក៏បងឆ្នុកឯងមិនចេះបើកម៉ូតូទេ គឺណែខ្ញុំរំភើបពេកព្រោះថាមិនដែលមានស្រីស្អាតមកអង្គុយក្បែរ អូការប៉ិនអញ្ចឹងទេអីខ្ញុំនេះខំតែភ័យស្មានតែបងឆ្នុកឯងមិនចេះបើកម៉ូតូមិនអីទេប្រហែលជាមិនដែលដប់អ្នកណាទៅបានជាមានអារម្មណ៍ផិតភ័យបែបនេះ បើអញ្ចឹងណែលំអងអោបចង្កេះខ្ញុំឲ្យជាប់អស់ណាខ្ញុំចេញដំណើរទៅហើយ ទីពូឌីមិនក៏ឈរកដាផ្លូវអញ្ចឹងបុកបាក់ជើងលើហើយ ហីអាឆ្នុកហេតុអីក៏ឯងដប់អូនលំអងអញ្ចឹង អូនាងគឺជាសង្សារខ្ញុំនឹងណាពូ
ណែបងឆ្នុកកុំនិយាយផ្ដេសផ្ដាស់បានដែរទេ ឆ្នុកឯងមានប្រពន្ធហើយហេតុអីក៏ឯងលូកថ្លើមអញ អាយ៉ាពូឌីខ្ញុំមានមុនស្នេហ៍ជាងខ្ញុំបញ្ញាប់ជូនលំអងទៅផ្ទះ មែនហើយពូឌីខ្ញុំនេះបញ្ញាប់ណាស់ពួកឯងជៀសផ្លូវបន្តិចទៅបានដែរទេ លំអងត្បិតតែបងចាស់ក៏ពិតមែនប៉ុន្តែបងនៅកំឡោះហេតុអីក៏អូនមិនមើលឃើញបងបែរជាមើលឃើញអាឆ្នុកដែលជាប្តីគេទៅវិញ អូយបានហើយកុំនិយាយច្រើនពេកបើគេមិនស្រឡាញ់ផងនៅតប៉ែដល់ណាទៀត អាឆ្នុកឯងថាអញតប៉ែមែនទេជឿតែអញវាយឯងដែរអត់ អូណណឃើញទេលំអងគាត់គឺជាជនអន្តពាលណាដូច្នេះកុំស្រឡាញ់គាត់អី ពួកឯងនេះចាស់ហើយនៅតែចង់រករឿងក្មេងទៀតហេតុអីក៏មិនមានចរិតចាស់ទុំសោះអញ្ចឹង អូណែអត់ទេក្មួយពូធ្វើលេងតើពូស្រឡាញ់អាឆ្នុកខ្លាំងណាស់មែនទេអាឆ្នុកពូហើយនឹងឯងតែងតែនិយាយបែបនឹងឯងតាំងពីដើមមកនោះ អូយខ្ញុំគ្មានពេលនៅនិយាយជាមួយពូទៀតទេលំអងនាងអោបចកេះខ្ញុំឲ្យជាប់ណាខ្ញុំជូននាងទៅដល់ផ្ទះ លំអងឈប់សិនកុំទៅជាមួយគេអីអាយ៉ាហេតុអីក៏ទៅជាបែបនេះហេតុអីក៏ខ្ញុំចាញ់អាឆ្នុកមើលទៅបើស្រឡាញ់ក្មេងមិនកើតទេខ្ញុំមានតែរកចំណាស់គ្នាឯងហើយណែចរិយាហេតុអីក៏ឯងមិនដោយឲ្យអាឆ្នុកនេះណារត់ដប់អញ្ចឹងមែនហើយមិនល្អនោះទេឯងធ្វើបែបនេះដូចជារុញទុកមិនដោយទឹកអញ្ចឹងមានអីមិនល្អត្រង់ណាទៅយ៉ាងណាក៏បង្កើនបានចំណូលមួយផ្នែកទៀតដែរចរិយាឯងនេះស្លូតបូតពេកហើយមិនឆ្លាតទៀតផងមិនក៏ឯងតាមមិនទាន់ល្បិចអាឆ្នុកសោះអញ្ចឹងការពិតទៅវាមិនចង់រកលុយនោះទេប៉ុន្តែវាចង់រត់ដប់ដោយសារតែវាបាននៅចិត្តស្រីនោះអីឯងក៏ដឹងហើយថាប្តីឯងកាលនៅពីកន្លោះខលកម្រិតណានោះកាលពីមុនគាត់ខលគាត់ខូចក៏ពិតមែនប៉ុន្តែឥឡូវនេះគាត់ខ្លាចទៅជាប្តីល្អហើយគាត់មិនអាចវិលទៅរកអត្តចរិតកាលពីមុនបានទៀតនោះទេសូមមីងកុំគិតលើប្តីខ្ញុំផ្ដេសផ្ដាស់អីអើពួកយើងនិយាយប្រាប់សិតតែថាពួកយើងនឹងនិយាយផ្ដេសផ្ដាស់ចាក់រោគប៉ុន្តែមីងឃើញមកព្រឹកនេះអាឆ្នុកវាដប់តែស្រីនោះទេដប់ទៅណេះផងដប់ទៅនោះផងចំណែកឯចាស់ឬក៏ប្រុសវិញគឺវាមិនដប់ជាដាច់ខាតអានេះគេហៅថាប្តីល្អមែនដែរទេហើយឮថាមិនយកលុយមិនយកកាក់គេទៀតផងថាម៉េចនឹងមីងមានរឿងនឹងកើតឡើងដែរដោយសារតែឃើញសភាពការមិនស្រួលនឹងហើយតើបយកមកប្រាប់ឯងនឹងណាមើលប្តីខ្លះផងទៅកុំសូវបដោយឆ្នុកខ្លាំងពេកប្រយ័ត្នតែរត់ដប់យូរទៅប្តីរត់ចោលបាត់ហើយអាប្តីកំហុសហេតុអីក៏រកតែផ្លូវខូចបានអញ្ចឹងមិនអីទេអរគុណហើយមីងខ្ញុំនឹងតាមដានប្តីខ្ញុំអាឆ្នុកនេះឯងដប់អ្នកណានឹង គឺសង្សារខ្ញុំនឹងណាខ្ញុំជូននាងទៅផ្ទះ បងឆ្នុកកុំនិយាយអីផ្ដេសផ្ដាស់ ចំបើក្រែងតែនាងថាមិនស្រឡាញ់ប្តីគេមែនទេហេតុអីក៏នាងស្រឡាញ់អាឆ្នុក អាយ៉ាពូផេះហើយនាងស្រឡាញ់អ្នកណាមិនចាំបាច់ត្រូវបកស្រាយជាមួយពូនោះទេ មែនហើយពួកឯងគ្មានសិទ្ធិមកចង់ដឹងចង់ឮអីនោះទេចង់ខ្ញុំទៅណាជាមួយអ្នកណាគឺជាសិទ្ធិរបស់ខ្ញុំ ណលឺនាងនិយាយដែរទេប៉ុណ្ណឹងឆ្អែតឆ្អន់ហើយឬនៅហើយនៅមុខក្រាស់ដល់ណាទៀតឆាប់ជៀសផ្លូវខ្ញុំទៅ អត់ទេចំបើអូនសម្រាប់បងមកបងមិនជៀសផ្លូវអូនទេ ងាប់ហើយហៅចំបៃសិតតែអូនហើយដល់ពេលមីងសុលហៅសិតតែមី ណែអាឆ្នុកមិនមែនជារឿងរបស់ឯងទេឆាប់ចេញទៅចុះពីលើម៉ូតូទុកអញជូននាងទៅផ្ទះ ពូផេះចង់ប្លន់ម៉ូតូខ្ញុំមែនទេ ឆាប់ជៀសផ្លូវទៅខ្ញុំបញ្ញាប់ទៅផ្ទះខ្ញុំនេះមិនត្រូវការបកស្រាយអីញ៉ៃជាមួយនឹងពូផេះឯងទេ ចំបៃអោបចកេះខ្ញុំឲ្យជាប់ណាខ្ញុំទៅហើយ ចំបើហេតុអីក៏នាងធ្វើបែបនេះដឹងថាខ្ញុំនេះស្រឡាញ់នាងយូរហើយតែនាងបែរជាផ្ដល់ឱកាសឲ្យប្រុសដតីផ្សេងទៅវិញ អើយគិតទៅណាក្មេងៗគេស្នេហាស្រឡាញ់គ្នាល្អកល្អឿនចាក់ទឹកមិនលិចចំណែកឯងវិញអាយុប៉ុណ្ណេះហើយមិនដែលស្គាល់រសជាតិស្នេហាសំបីតែម្ដងហេតុអីទៅទេវតាដូចជាអយុត្តិធម៌ចំពោះនាងរុយពេកហើយ
សង្ស័យតែម៉ែឪពុកដាក់ឈ្មោះឲ្យខ្ញុំខុសហើយទើបបានជាគ្មានអ្នកណាគេប៉ែតតីសោះ រុយយ៉ាបើគ្មានអ្នកណាប៉ែតតីទេទុកឲ្យខ្ញុំជាអ្នកប៉ែតតីទុកឲ្យខ្ញុំជាអ្នកប៉ែតតីតើបានទេ អាលបងឌី ណែរុយយ៉ាបេះដូងរបស់រុយនៅទំនេរហើយរុយគឺជាកំមុំចាស់ចំណែកឯបងនេះគឺជាកំឡោះចាស់ពួកយើងគឺត្រូវគ្នាហើយមិនចាំបាច់គិតគូរវែងឆ្ងាយអីទេណាគួរតែឆាប់រៀបការតែម្ដងទៅ តើនិយាយលេងឬក៏និយាយមែននឹងបងឌី និយាយមែនតើរុយឲ្យតើអូនយល់ព្រមពួកយើងរៀបការថ្ងៃនេះតែម្ដង អូយរំភើបចិត្តដល់ហើយទីបំផុតខ្ញុំនេះក៏មានគូស្រករនឹងគេ អើយមានប្តីដូចអត់ប្តីអញ្ចឹងការងារធ្ងន់ស្រាលធ្វើតែម្នាក់ឯងអាប្តីកំហូចនឹងមិនដែរចេះជួយនោះទេមួយថ្ងៃគិតតែពីដើរទៅនេះផងទៅនោះផងដូចជារវល់ជាងឯងជាអ្នកលក់ដូររកស៊ីទៅទៀត ឯងខ្ញុំចង់បង្កើតមុខរបរថ្មី យីមុខរបរស្អីទៅ គឺខ្ញុំចង់រត់ម៉ូតូឌុបនឹងណាឯងទិញម៉ូតូមួយគ្រឿងឲ្យខ្ញុំមក ថាម៉េចរត់ឌុបមែនទេអើយអត់ទេឯងកុំចង់មានគំនិតធ្វើដូចអាឆ្នុកឲ្យសោះនោះ ឯងហេតុអីក៏ឯងចាស់កំរិលបែបនេះអាឆ្នុកវារកលុយបានច្រើនណាស់ព្រោះថាក្នុងភូមិនេះអត់មានអ្នករត់ឌុបនោះទេរត់តែអាឆ្នុកម្នាក់ឯងវាដឹកម៉ួយតាំងពីព្រឹកដល់ល្ងាចមួយថ្ងៃវារកបាន 4-10 ម៉ឺនឯណោះ អើយបានច្រើនអីក៏ច្រើនទៅតែខ្ញុំមិនបន្ថយឲ្យឯងទៅរត់ឌុបទេព្រោះខ្ញុំខ្លាចឯងមានស្រី ងាប់ហើយឯងអើយអ្នកណាទៅញ៉ាយអតិថិជនខ្លួនឯងនោះគេមិនមើលមុខខ្ញុំទេខ្ញុំចាស់ហើយណា ច្បាស់ដែរទេថាឯងរកស៊ីដឹងរកស៊ីមិនញ៉ាយកមុំនោះ គឺខ្ញុំច្បាស់ 100% ខ្ញុំដឹងតែរកស៊ីនោះទេខ្ញុំមិនទៅញ៉ាយគេនោះឡើយឯងបើកឱកាសឲ្យខ្ញុំរកស៊ីម្ដងទៅខ្ញុំចង់មានបានដូចអាឆ្នុក បានបើឯងចង់រកស៊ីបែបនេះហើយខ្ញុំយល់ព្រមទិញម៉ូតូឯងរត់ឌុបទៅចុះប៉ុន្តែនិយាយគ្នាហើយណាមិនត្រូវធ្វើចរិតឆ្វេងឆ្វាយងាកឆ្វេងងាកស្ដាំនោះទេ អត់ទេឯងបើមិនឲ្យខ្ញុំងាកឆ្វេងងាកស្ដាំឡានបុកងាប់ហើយ គឺខ្ញុំចង់និយាយថាកុំឲ្យឯងមានចិត្តរេដូចចង់ស្រល់ អូអត់ទេឯងឆាប់ទិញម៉ូតូឲ្យខ្ញុំឲ្យលឿនឡើងមក 3 ថ្ងៃក្រោយមកអាយ៉ាហេតុអីក៏ពូមករត់ឌុបដូចជាខ្ញុំដែរអញ្ចឹង ដោយសារតែពូឮអាម៉ាប់ប្រាប់នឹងណាដូច្នេះទើបសុំសង្សារទិញម៉ូតូមួយ ពូឌីហើយសង្សារពូឯងអ្នកណាគេ គឺនឹងរុយនឹងណាអាឌីទៅញ៉ៃនឹងរុយបាន 3 ថ្ងៃហើយទិញម៉ូតូបានមួយគ្រឿងណាវើយ ងាប់ហើយពូឌីហេតុអីក៏សាហាវខ្លាំងម្ល៉េះ អញខឹងញ៉ាយស្រីក្មេងមិនបានអញទៅបោកស្រីចាស់ដើម្បីយកអាសម្ភារៈទាំងអស់នេះមកញ៉ាយស្រីក្មេងជាបន្តទៀត អូយហើយពូឯងមកបញ្ចេញជាមួយខ្ញុំហ្នឹង ណែអាឆ្នុកឯងក៏មានប្រពន្ធអញក៏មានប្រពន្ធហេតុអីក៏ឯងមានសិទ្ធញ៉ាយអញគ្មានសិទ្ធត្រូវហើយផឹកស្រាទៅពួកយើងដើរផ្លូវតែមួយហើយតើ អាយ៉ាចាប់ពីថ្ងៃនេះតទៅទីផ្សារកាន់តែចង្អៀតខ្ញុំកាន់តែពិបាកហើយ ណែចរិយាក្មួយមីងសុំសួររឿងខ្លះផងបានដែរទេ ចាបានមីងចង់សួរអីក៏សួរមក ពួកមីងចង់ដឹងថាតើរាល់ថ្ងៃអាឆ្នុកវារលុយបានប្រមាណដែរទៅ មិនទៀងទេមីងសុលអើយថ្ងៃខ្លះក៏អត់ថ្ងៃខ្លះក៏បានតែ 10000 យីចម្លែកណាស់អាឆ្នុកហេតុអីក៏រកលុយបានតិចអញ្ចឹងឃើញវាដប់គេតែរហូត ដូចប្តីមីងណាអាតប៉ែផេះនឹងណារវល់តាំងពីព្រឹករហូតដល់យប់ប៉ុន្តែថ្ងៃខ្លះក៏រកលុយមិនបានមួយសេនឡើយ ហើយបើចំណែកសង្សារមីងក៏ដូចគ្នាគឺថារកលុយមិនបានសោះអីគេមីងរុយនេះមីងមានសង្សារហើយតើមានតាំងពីពេលណាទៅ អូទើបតែមាននោះទេគឺប្រហែលជា 2-3 ថ្ងៃមុន នាងរុយនេះវាឈួតហើយភ្លើខ្លាំងណាស់គ្រាន់តែសម្បត្តិសង្សារសោះវាហ៊ានចេះលុយទិញម៉ូតូឲ្យគេ មិនអីទេឲ្យតែច្បាស់លាស់ខ្លាចអីនឹងទិញទៅ
ចរិយាឯងនិយាយត្រូវខ្លាំងណាស់មីងចាស់ហើយប្រកាសជាស្រឡាញ់គ្នាយកពិតប្រកបមិននឹងឯងស្រឡាញ់គ្នាលេងសើចបានទៅចរិយាមីងរុយមីងសុលអីយ៉ានៅជុំគ្នាល្អណាស់ខ្ញុំមានរឿងចង់ប្រាប់ មានរឿងអីបងម៉ាប់ឯងត្រូវឆ្នោតមែនទេអាម៉ាប់បានជាចង់មកអួតត្រូវហើយសង្ស័យតែវាឈ្នះល្បែងនោះទេ អត់ទេគឺខ្ញុំចង់និយាយពីអ្នករត់ម៉ូតូឌុបនៅក្នុងភូមិយើង ហាអ្នករត់ម៉ូតូដប់នៅភូមិយើងហើយវាយ៉ាងម៉េចឆាប់និយាយមកអាមួយនេះវើយ គឺអាឆ្នុបពូផេះហើយនឹងពូឌីគាត់ញ៉ែតែស្រីនោះទេការពិតទៅពួកគេចង់ឌុបស្រីក្មេងទៅពួកគេប្រកបរបរនេះ ថាម៉េចបងម៉ាប់និយាយលេងឬក៏និយាយមែនអាម៉ាប់រឿងនេះមិនតូចតាចទេកុំនិយាយលេងសើចឲ្យសោះ នេះគឺជាការពិតណាពួកគេឌុបស្រីក្មេងៗមិនដែលយកលុយទេសុំតែលេខទូរស័ព្ទ អេណែដូចជាមិនសូវស្រួលមែនតើយ៉ាងម៉េចយ៉ាងម៉ាពួកយើងគួរតែទៅលបមើលទៅដឹង បើមីងចង់ទៅណាមីងទៅខាងចុងភូមិទៅនៅជិតផ្ទះយាយលីក្រោមដើមឈើមួយពួកគេកំពុងតែអង្គុយផឹកស្រានៅទីនោះហើយនិយាយពីរឿងញ៉ែស្រី អើយបើរឿងនេះជាការប៉ັດខ្ញុំមិនបណ្ដៃនោះទេត្រូវតែសំពងអាប្តីកំហុសនឹងចោលកុំឲ្យតែស្ដាប់ទេពួកយើងគួរតែត្រៀមឧបករណ៍ឬក៏អាវុធដូចជាដំបងអីទៅល្អណាស់បើអញ្ចឹងតោះពួកយើងប្រញាប់ទៅ ពូដើម្បីតាក់ទាញចិត្តគេណាពេលឌុបគេយើងមិនចាំបាច់យកលុយនោះទេ រឿងនឹងគឺវាអញ្ចឹងហើយណែការពិតទៅពូមរត់ឌុបនេះណាគឺគោលបំណងចង់ឌុបតែចំបៃនោះទេដូច្នេះថ្ងៃក្រោយឯងឈប់ឌុបចំបៃទៅចំណែកឯពូនេះត្រូវការឌុបតែលំអងទេដូច្នេះឯងឈប់ប៉ះពាល់ឈប់ឌុបលំអងទៀតណា ធ្វើអញ្ចឹងមិននឹងត្រូវទីផ្សារសេរីណាហើយចុះបើគេហៅខ្ញុំ ណៃអាឆ្នុកអញក៏ដឹងថាឯងមកក្នុងគោលបំណងនឹងដែរដូច្នេះពួកយើងចែកគ្នាទៅមែនហើយតលតែពួកយើងចែកគ្នាទើបរស់នៅបានសុខទាំងអស់គ្នាតើឯងយល់ទេអាឆ្នុក ប៉ុន្តែខ្ញុំវាស្ដាយខ្ញុំចង់យកទាំងអស់ យីអានេះឯងក៏ចង់លុបលុនខ្លាំងម្ល៉េះឯងយកទាំងអស់អញខោកធ្លុះខួរលើហើយ យោតាមតនហើយការប៉ັດមិនមែនមករកស៊ីនោះទេគឺរត់ដប់រកស្នេហ៍សោះ វីវហើយរឿងពួកយើងបែកការហើយ គេចាស់ផេះសន្យាជាមួយខ្ញុំថាយ៉ាងម៉េចហេតុអីក៏ឯងបំពេញពាក្យសន្យាអញ្ចឹង ណែឯងគឺអាម៉ាប់បង្រៀនខ្ញុំទេខ្ញុំមិនដឹងអីឡើយណែអូនរុយគឺបងធ្វើតាមអាម៉ាប់ទេ អើយកុំមកកុហកខ្ញុំឈប់បង្វិលក្បាលខ្ញុំតទៅទៀតទៅរឿងនេះបែកការគឺដោយសារតែអាម៉ាប់វិចិត្រល្អបានយករឿងនេះទៅប្រាប់ខ្ញុំកុំអីក៏ខ្ញុំមិនដឹងការពិតដែរ វីវហើយពូពួកយើងចាញ់បោកអាម៉ាប់ហើយ អីយ៉ាបើអញ្ចឹងពួកយើងមិនងាប់ទៅហើយទេ មិនចាំបាច់និយាយច្រើនទេមីងពួកយើងគួរតែសម្រុកចូលសំពងប្តីកំហុសនេះតែម្ដងទៅថ្ងៃនេះដឹងតែងាប់ហើយ អូយឈឺណាស់ អាម៉ាប់អញមិនលើកលែងឲ្យឯងទេ អីយ៉ាមានស្នេហាហេតុអីក៏ខ្ញុំកម្មបែបនេះទើបតែឲ្យលុយនាងហើយថ្មីឥឡូវទាតបាតហើយចុះបើនាងចាយលុយលឿនម្លឹងខ្ញុំមានលុយអាណាឲ្យនាងហើយរបស់ពីផ្ទះខ្ញុំលួចអស់ហើយចំណែកឯរបស់នៅផ្ទះអ្នកភូមិវិញណាគឺថាមិនងាយទេតតែយប់ឡើងទើបអាចលួចបានអីយ៉ាចិនដាវនេះបើសិនជាលក់ប្រកាសជាបានលុយច្រើនព្រោះថាវាជាឈើល្អដូច្នេះខ្ញុំគួរតែកោះចិនដាវនេះទៅលក់នៅឯជាងឈើសិន ត្រូវហើយឈើលក់បានលុយតើកោះចដានេះយកទៅហើយនៅពេលដែលពុកម៉ែសួររកគ្រាន់តែប្រាប់ថាចោលកោះទៅគឺវាចាប់ជាស្រេចបាត់ទៅហើយអូយរឿង សង្សារមុខលុយឆ្នុកកំពុងតែត្រូវការស្នេហាជាបន្ទាន់ប៉ុន្តែមិនសមតាមបំណងទាល់តែសោះព្រោះគ្មានស្រីណាស្រឡាញ់វាឡើយ
ឆ្នុកតែងតែពិភាក្សាជាមួយនឹងអាម៉ាប់នៅពេលដែលពួកគេខ្វៀលគោជាមួយគ្នាដោយសង្ឃឹមថាថ្ងៃណាមួយវានឹងទទួលបានស្នេហាស្មោះដូចជាគេដែរ ណែអាម៉ាប់អញដូចជាឆ្ងល់ដល់ហើយតើពួកយើងអន់ត្រង់ណាទៅបានជាមិនទាន់មានសង្សារទៀតណា អញគិតថាមកពីរូបរាងរបស់ពួកយើងអាក្រក់ទេដឹង វេអាក្រក់តែឯងតើអញមានអីអាក្រក់ទៅ ហើយចូលឯងគិតថាខ្លួនឯងនឹងសង្ហាណាស់មែនទេ អើមើលទៅអញស័ក្តិសមជាបរិសុទ្ធខ្លាំងណាស់មានរូបរាងខ្ពស់ស្រឡះហើយចុះឯងវិញនោះកទឿហើយមូលដូចជាបាល់អញ្ចឹង ប៉ុន្តែមុខឯងដូចសេះរាកអាច7ថ្ងៃ អីហើយសេះរីអាច7ថ្ងៃមុខយ៉ាងម៉េចទៅអា អើមុខស្មីសមីសហ្នឹងណាស្ញែងបន្តិចកម្ៅបន្តិចមើលមិនយល់នោះទេ អូយបានហើយកុំប្រអាប់គ្នាឯងខ្លាំងពេកយ៉ាអញគិតថាឥឡូវចុងឆ្នាំទៅហើយបើសិនជាយើងមិនគិតស្វះស្វែងរកសង្សារទេណាប្រកាសជាចាញ់ក្មេងៗចំនួនក្រោយហើយមិនយូរនោះទេប្រកាសជាផុតមួយឆ្នាំទៀតពីមួយឆ្នាំទៅមួយឆ្នាំពួកយើងកាន់តែចាស់ទៅហើយ អញក៏គិតអញ្ចឹងដែរអញបដិញ្ញាថាត្រូវតែរកសង្សារឲ្យបានមួយនៅចុងឆ្នាំនេះឬក៏ដើមឆ្នាំក្រោយ មិនគួរទេមិនគួរណាចាញ់គេបែបនេះសោះហើយតែមួយផ្លេតសោះអស់លុយរលីងនេះមកពីខ្ញុំមកវាយកលុយទៅតិចពេកប៉ុន្តែខ្ញុំវាគ្មានមុខរបរគ្មានចំណូលដូច្នេះហើយតែមានលុយឯណាទៅលេងច្រើនដូចគេទៅលេងតែបន្តិចក៏អស់លុយទៅបាត់តើខ្ញុំគិតធ្វើយ៉ាងម៉េចទៅអូនៅឃើញហើយខ្ញុំនឹងយកសម្រស់របស់ខ្ញុំតាក់តងអ្នកណាដែលល្ងងបោកយកលុយគេដើម្បីទៅលេងល្បែងអេមែនហើយតើនៅក្នុងភូមិនេះអ្នកណាគេទៅដែលល្ងងជាងគេនោះអូខ្ញុំនឹកឃើញហើយក្នុងភូមិនេះអ្នកដែលឆោតល្ងងជាងគេនោះគឺមានតែអាឆ្នុកតែប៉ុណ្ណោះល្អណាស់ខ្ញុំនឹងទៅបោកបញ្ឆោតយកលុយយកទ្រព្យសម្បត្តិពីអាឆ្នុកឲ្យខ្ទេច អេអាម៉ាប់ក្លិនក៏អូប ក្លិនក៏អូបស្អីទៅ ក្លិនក៏អូបភីមកដល់ច្រមុះអញហើយគឺជាក្លិនមនុស្សស្រីបក់តាមខ្យល់ណា យីហើយចំោះឯងអីក៏សាហាវខ្លាំងម្លេះអញសង្ស័យតែជាក្លិនផ្កានៅក្បែរនេះហ្នឹងណា អត់ទេនេះគឺជាក្លិនទឹកអប់មនុស្សស្រីណាអូយស្អុយខ្លាំងណាស់ហេតុអីក៏ឯងផោមនៅទីនេះអញ្ចឹង បាត់ក្លិនក៏អូបហើយនៅបាត់ហើយអូយងុំពេញនេះតែម្ដងណា ស្លាប់ហើយទីនេះមានក្លិនមិនល្អសោះហេតុអីក៏បងទាំងពីរបែរជាមកអង្គុយអីនៅត្រង់នេះ អូណែគឺថាប្រហែលជាក្លិនសត្វអីងាប់ហើយខ្ញុំកំពុងតែតាមរកហ្នឹងណា ត្រូវហើយហើយចុះនេះនាងមកទីនេះធ្វើអី គឺមករកបងឆ្នុកជាពិសេសដោយសារតែមានរឿងខ្លះចង់សារភាព មានរឿងចង់សារភាពហើយនេះយ៉ាងម៉េចអញ្ចេះដូចជាមិនសូវយល់ មែនហើយនាងចង់សារភាពអីទៅនាងឆាប់និយាយមកខ្ញុំចាំស្ដាប់នៅទីនេះ គឺខ្ញុំស្រឡាញ់បងឆ្នុកខ្ញុំលួចស្រឡាញ់បងឯងយូរហើយតើបងឯងគិតយ៉ាងណាចំពោះខ្ញុំវិញដែរទៅ ចន្ទ្រានេះនាងស្រឡាញ់ខ្ញុំមែនទេ ចាត្រូវហើយខ្ញុំស្រឡាញ់បងឯងខ្លាំងណាស់កេងក៏នឹកដើរក៏នឹកឈរក៏នឹក អាម៉ាប់ឯងទះអញម្ដាយមកណាចង់ដឹងថានេះជាការយល់សប្តិឬក៏ជាការពិតទៅ ការពិតណាឆ្នុកនេះគឺជាការពិតហេតុអីឯងក៏សំណាងខ្លាំងម្ល៉េះ អូយចន្ទ្រាបងសូមសន្យាថាបងស្មោះស្ម័គ្រចំពោះតែអូនមួយកូត បើអញ្ចឹងបានន័យថាបងយល់ព្រមស្រឡាញ់អូនហើយមែនដែរទេ យល់ព្រមប៉ុន្តែបងមិនទាន់មានលុយភ្ជាប់ពាក្យភ្លាមទេណា អូយកំតនអាកិតរឿងនឹងអីពួកយើងមើលចិត្តមើលថ្លើមគ្នាសិនទៅប៉ុន្តែអូនមានរឿងខ្លះចង់ពឹងពាក់បងមិនដឹងថាបងអាចជួយអូនបានដែរឬអត់ទេ អូបើអញ្ចឹងអូនឆាប់ប្រាប់បងមកណាទោះបីជាចុះផ្ទះខ្លាញ់ឡើងភ្នំកំបិតក៏បងហ៊ានពុះពៀដែរ បើអញ្ចឹងបងអាចឲ្យលុយអូន200000បានដែរទេព្រោះអូនត្រូវការលុយដោះស្រាយបញ្ហា 20,000ណា
20,000ណែបងមានតែប្រមាណ10000ណែអាម៉ាប់ឯងមានដែរទេអញខ្ចីសិនមក អញមាន150000ដែរតើអញទៅលក់អេតចាយបាន អើបើអញ្ចឹងឯងឲ្យអញខ្ចីសិនមកណាអញមាន50000ដែរទើបតែបោកកូនជ្រូក អូយក្របល្មមបើអញ្ចឹងបងឆាប់ឲ្យលុយអូនមក អើយញ៉ាហើយថ្មនេះទៅហើយអាម៉ាប់មិនទាន់មកពីខ្វៀលគោទេអី ថ្មនឹងវាដែរតន់មកឲ្យឯង ឲ្យវាឆាប់មកបន្តិចទៅឲ្យវាជួយការងារនៅផ្ទះផង កូនយើងវាជួយការងារខ្លះហើយឲ្យកូនធ្វើការងារច្រើនយ៉ាងម៉េចកើតទៅឯងមិនឃើញវាទេអីធាត់ប្រពន្ធណានៃធ្វើការងារច្រើនពេកពីចាតកូនធ្លាក់ខ្លួនឈឺ ធ្វើការងារច្រើនទៅវារឹងមាំព្រោះថាកូនយើងគឺជាមនុស្សប្រុសហើយបើឯងថ្នមវាម្លឹងស្អីក៏មិនចេះធ្វើមើលចោះធាត់មូលដូចជាបាល់ហើយ យ៉ាងណាក៏ដោយក៏ប្រើកូនវាមានកម្រិតខ្លះដែរវាធាត់មិនអាចរ៉ាប់រងការងារច្រើនពេកនោះទេឯងនេះណាចូលចិត្តតែធ្វើបាបកូនកូនមានតែមួយផង ពុកម៉ែខ្ញុំមានដំណឹងថ្មីចង់មកប្រាប់អើពុកកំពុងតែនិយាយពីឯងផងឥឡូវឯងនិយាយមុនមកតើមានរឿងអី អើនិយាយមកតើដំណឹងអីទៅ ពេលនេះអាឆ្នុកវាមានសង្សារហើយហើយពួកឯងទៅខ្វៀលគោហេតុអីក៏តែមានសង្សារនៅកន្លែងខ្វៀលគោនឹងហើយពុក ហើយគេមានក៏មានទៅចាំបាច់យករឿងនេះមកប្រាប់ពុកម៉ែវាគ្មានអីគួរឲ្យភ្ញាក់ផ្អើលផង មែនហើយកូនឲ្យវាមានទៅគិតតែពីរឿងឯងនេះវិញពេលណាទើបមានសង្សារដូចគេអត់ទេពុកម៉ែអាឆ្នុកមានសង្សារក៏ពិតមែនប៉ុន្តែវាចម្លែកខ្លាំងណាស់ពុកម៉ែដឹងទេសង្សារអាឆ្នុកឈ្មោះចន្ទ្រានាងគឺជាស្រីស្អាតនៅទីនេះហេតុអីក៏ទៅស្រឡាញ់អាឆ្នុកទៅវិញ ថាម៉េចចន្ទ្រាជាសង្សាររបស់អាឆ្នុកងាប់ហើយមិនអាចទៅរួចទេនាងនោះស្អាតខ្លាំងណាស់ មែនហើយអាម៉ាប់មិនអាចទៅរួចនោះទេឯងយល់ច្រឡំទេដឹងអូយយល់ច្រឡំស្អីទៅគឺគេសារភាពស្នេហ៍នៅចំពោះមុខខ្ញុំហើយអាឆ្នុកខ្ចីលុយខ្ញុំ150,000យកទៅឲ្យនាងទៀតផង ស្អីគេគ្រាន់តែសារភាពភ្លាមក៏បានលុយផ្លេតនាងនេះពិតជាស្រីមិនល្អសោះ មែនហើយបើអញ្ចឹងមានន័យថាគេបោកយកលុយអាឆ្នុកចាយហើយអើយពុកតើកាលណាគេស្រឡាញ់គ្នាហើយគេចាយលុយជាមួយគ្នាអញ្ចឹងឯង អើយមិនបានទេបាទឆ្នុកតាក់ទងជាមួយនឹងនាងចន្ទ្រាច្បាស់ជាហិនហើយទ្រព្យសម្បត្តិអស់អ្នកដែលរងគ្រោះធំបំផុតនោះគឺបងអុកនិងបងសឿនព្រោះថាគ្រួសារនាងរុយនេះគឺជាពូជលបែងឈ្ងុយ បើអញ្ចឹងពេលទំនេរពួកយើងគួរតែយករឿងនេះទៅប្រាប់ពួកគាត់ទៅ យីអាឆ្នុកអញឃើញឯងតាំងពីមកពីខ្វៀលគោមកនិយាយពីថាញញឹមមិនមាត់មិនចិត្តទេហើយញញឹមម្លឹងតិចស្ងួតជើងថ្មិញ ម៉ែពេលនេះខ្ញុំមានសង្សារហើយណាពុកម៉ែមិនអស់សង្ឃឹមទៀតនោះទេខ្ញុំនឹងយកចៅឲ្យពុកម៉ែឆាប់ថាម៉េចអាឆ្នុកឯងមានសង្សារហើយមែនទេហើយមិនទាន់ការផងចង់យកចៅយ៉ាងម៉េច អូរៀបការហើយយកចៅបានហើយឲ្យតែពុកម៉ែចូលស្ដី ហើយចុះនាងនោះឈ្មោះអីកូនចៅអ្នកណាមុខមាត់យ៉ាងម៉េច នាងឈ្មោះចន្ទ្រាកូនពូឌីមីងរុយនឹងណា ក្មួយចន្ទ្រានឹងស្អាតខ្លាំងណាស់គេមិនមកស្រឡាញ់ឯងទេ ម៉ែក៏មិនជឿដែរមុខនាងនឹងស្អាតខ្លាំងណាស់ហើយមើលមកឯងវិញមុខឡើងអាក្រក់មិននឹងអាចនាងស្រឡាញ់បានទៅ ពុកម៉ែនេះគឺជាអភិនិហាណាគេថាសគូនឹងខ្មៅអាក្រក់គូនឹងល្អអីនោះនឹងណា យ៉ាងណាក៏អញនេះសប្បាយចិត្តដែរព្រោះថាឯងមានសង្សារហើយប៉ុន្តែរឿងដែលសំខាន់គឺត្រូវតែប្រញាប់ចូលស្ដីប្រយ័ត្នគេយកបាត់ ពុកឯងនិយាយត្រូវមិនម៉ែចាំម៉ែពុកនេះសេរីសរងឆាប់ចូលស្ដីនឹងដឹងនាងកុំភាសាស្អាតបែបនេះម៉ែចង់បានណាព្រោះចៅម៉ែប្រកាសជាស្អាត អូយអរគុណណាស់ម៉ែពេលនេះជីវិតអាឆ្នុករលូនដូចទឹកបណ្ដោយទូក មិនមែនទេកូនគឺទូកបណ្ដោយទឹក ត្រូវហើយពុកត្រូវហើយ ណែចន្ទ្រាកូនកាលពីម្សិលមិញ
ឯងឲ្យម៉ែ200000ម៉ែគឺថាកុំតិចខ្ទេចអស់ហើយមិនអាចស្រោចស្រង់បាននោះទេដូច្នេះថ្ងៃនេះឯងត្រូវតែយកលុយមកឲ្យពួកយើងបន្ថែមមកម៉ែសង្សារខ្ញុំមានតែមួយទេមិននឹងអាចយកលុយពីគេបានច្រើនទៅ បើអញ្ចឹងឯងមិនរកសង្សារថែមទៀតមកសង្សារឯងកាន់តែច្រើនលុយឯងក៏កាន់តែច្រើនដែរ មែនហើយសម្រស់ស្រស់ស្អាតដូចជាឯងបែបនេះណារកសង្សារពី3នាក់ទៀតគឺងាយដូចជាបកចេកអញ្ចឹងពុកម៉ែនិយាយចេះតែស្រួលហើយមិនមែនមនុស្សប្រុសគ្រប់រូបល្ងងឲ្យខ្ញុំបោកបាននោះទេខ្ញុំរកបានសង្សារម្នាក់ល្ងងជាទីបំផុតម្នាក់នោះគឺអាឆ្នុកណា អូល្អណាស់កូនស្រីកូនឯងត្រូវតែរកសង្សារណាដែរល្ងងអញ្ចឹងហើយបើកូនឯងយកអាឆ្នុកហើយយកអាម៉ាប់ម្នាក់ទៀតទៅអានោះល្ងងដូចគ្នា អត់ទេពួកគេជាមិត្តសម្លាញ់នឹងគ្នាខ្ញុំខ្លាចបាយការបើចង់ចំណេញពួកយើងគួរតែត្រូវធ្វើអ្វីទៅតាមដំណាក់កាលបើអញ្ចឹងឯងក៏ចាប់ផ្ដើមបញ្ចុះបញ្ចូលឲ្យឆ្នុកនឹងយករបស់របរមានតម្លៃពីផ្ទះវាយកមកឲ្យឯងមកឯងនិយាយមួយម៉ាត់វាប្រកាសជាធ្វើតាមជាមិនខាន ពេលដែលឯងបោកវាអស់ហើយចាំឯងទៅបោកអាម៉ាប់បន្តទៀត ចាពុកម៉ែកុំបារម្ភអីកូនស្រីម្នាក់នេះមិនអាចធ្វើឲ្យអ្នកទាំងពីរខកបំណងនោះទេខ្ញុំនឹងបោកអាឆ្នុកឲ្យអស់គូតខោអូយមានកូនស្រីស្អាតពិតជាល្អខ្លាំងណាស់តែប៉ុណ្ណេះពួកយើងមានលុយលេងល្បែងយ៉ាងឆ្ងាញ់ដៃហើយ ណែអាឆ្នុកពេលមានសង្សារហើយអារម្មណ៍ឯងយ៉ាងណាទៅ គឺថាពិភពលោកនេះពោពេញទៅដោយពណ៌ស៊ីចម្ពូណាអញមានអារម្មណ៍រំភើបខ្លាំងណាស់សូម្បីតែដេកក៏លក់ស្រួលដែរ ណែអាឆ្នុកអញលឺពុកម៉ែអញនិយាយថាដូចជាមិនល្អទេនាងអាចបោកប្រាស់ឯង បោកប្រាស់ស្អីទៅអញទើបតែមានសង្សារមួយថ្ងៃហើយនេះឯងចង់មកបំបីបំបាក់ហើយ អញនិយាយតាមតែពុកម៉ែអញតើឯងប្រយ័ត្នប្រយែងទៅណា បានហើយអាកធាត់នេះមកពីឯងអត់មានសង្សារឯងចង់ឲ្យអញដូចឯងទៀតមែនទេអញមិនភ្លឺទៅធ្វើជាមនុស្ស single ដូចកាលពីមុនឡើយ អញគ្រាន់តែឲ្យឯងប្រយ័ត្នតើកុំឲ្យឯងនេះឧស្សាហ៍ឲ្យលុយឲ្យកាក់នាងពេក បានហើយឯងឈប់និយាយទៅអញដឹងច្បាស់ណាស់ថាឯងកំពុងតែចំណែននឹងសេចក្តីស្នេហារបស់អញរូបរាងអញមិនសង្ហាប៉ុន្តែបានស្រីស្អាតធ្វើជាសង្សារឯងនេះប្រកាសជាចិត្តមិនស្ងប់នោះទេថ្ងៃក្រោយកុំនិយាយអាក្រក់ពីនាងទៀតណា ឯងនេះស្នេហាបាំងមុខហើយគ្មានដឹងសគ្មានដឹងខ្មៅស្អីទេ បងឆ្នោកអូននឹកបងខ្លាំងណាស់សង្សារសំណប់ចិត្តរបស់អូន អុយយោយសម្ដីផ្អែមចាក់ដល់បេះដូងតែម្ដងខ្ញុំនេះស្ទើរតែសន្លប់ហើយ បងដឹងដែរទេកាលពីយប់មិញអូនគេមិនលក់ទេដោយសារតែអូននេះនឹកដល់បងបនឲ្យតែព្រឹកបងមើលភ្នែកអូនចោះឡើងខ្មៅដូចជាខ្លាងឃ្មុំ ប៉ុន្តែយ៉ាងណាក៏ដោយអូននៅតែស្អាតដល់ហើយ បងចេះតែកុហកហើយអូនណាស្អាតទៅខានលៀបលែឡើងមួយខែ2ខែទៅហើយនោះ ហេតុអីក៏មិនលៀបអញ្ចឹងអូន ដោយសារតែអូនមិនមានលុយកាក់នឹងណាបើមានលុយកាក់ទិញនឹងគេមិនដឹងជាល្អយ៉ាងណាទេប្រហែលជាសម្រស់អូនផុសផង់ស្អាតជាងនេះទ្វេគុណ អូជាសង្សារបងទៅហើយបងមិនឲ្យអូនអាក្រក់នោះទេអូនត្រូវការប្រមាណឆាប់ប្រាប់មកហើយយកទៅទិញលេលៀបទៅណា ណែអាឆ្នុកអញទើបតែនិយាយហើយ ឯងកុំចេះមកស្ដាប់អញញ៉ៃគ្នាធ្វើអីឆាប់ចេញទៅ ប៉ាត់មែនទេបងឆ្នោកអូយបានបងអញជាសង្សារអូននេះគឺសំណាងអស់ស្រីទាំងពួងតែម្ដងបងគឺពិតជាបរិសុទ្ធដែលស្មោះជាងគេបំផុតនៅលើโลกនេះពិតមែនបើអញ្ចឹងបងអាចឲ្យលុយអូន500000បានដែរទេដើម្បីយកទៅទិញលេក្រែមម្សៅទាំងអស់នោះ អូ500000ណែអាម៉ាប់ឯងមានលុយដែរទេអញខ្ចីសិន អញគ្មានទេអញមានលុយអាណាច្រើនដល់ថ្នាក់នេះទៅ មិនអីទេអូនសម្លាញ់ចាំបងទៅរកឲ្យអូននៅផ្ទះទៅចុះណា បងពិតជាមានទំនួលខុសត្រូវជាសង្សារមែនបងធ្វើបែបនេះទៅមើលទៅកាន់តែសង្ហាខ្លាំងណាស់ អាម៉ាប់អើយអញទុនឆ្អឹងអស់ហើយ អូបងអុកបងសឿនល្អណាស់បានជួបបងទាំងពីរខ្ញុំចង់និយាយអំពីរឿងអាឆ្នុកបន្តិចព្រោះឮថាអាឆ្នុកវាតាក់ទងគ្នាជាមួយនឹងចន្ទ្រា ឥឡូវនេះណាអាឆ្នុកវាមានសង្សារដ៏ស្រស់ស្អាត
មិនយូរទៀតទេពួកយើងនឹងចូលស្ដីដណ្ដឹងនាងឲ្យឆ្នុកអើយ អ្នកភូមិតែងតែនិយាយថាកូនខ្ញុំអាក្រក់រូបរាងមិនសង្ហាចរិតមិនល្អប៉ុន្តែឃើញទេឥឡូវនេះវាមានសង្សារហើយបងអាមិនមើលពីអត្តចរិតសង្សារអាឆ្នុកទេអីដូចជាមិនល្អសោះ ចន្ទ្រាមិនមែនជាមនុស្សល្អនោះទេពូជពងរបស់នាងសុទ្ធតែជាអ្នកញៀនល្បែងទាំងអស់ណែឯងញៀនមាត់កំចេះតែនិយាយបានដែរទេឃើញអញចិត្តបានកូនភាសាស្រស់ស្អាតចំណែនចង់តាក់ទងអាម៉ាប់ខ្លួនឯងឬ មែនហើយអាឆ្នុកគេថាឲ្យវាតាំងពីដើមមកហើយនេះគ្រាន់តែវាមានសង្សារស្អាតភ្លាមម្នាក់នាំគ្នានិយាយបែបនេះនិយាយបែបនោះយ៉ាងម៉េចមិនចង់ឲ្យកូនខ្ញុំល្អមែនទេអីយ៉ាបងសឿនណាអ្នកចិត្តខាងខ្ញុំចេះតែប្រាប់ណាមួយអាម៉ាប់អាឆ្នុកគឺជាមិត្តសម្លាញ់នឹងគ្នាទៀតពួកយើងមិនចង់ឲ្យអ្នកទាំងអស់គ្នាធ្លាក់រណ្ដៅនោះទេធ្លាក់រណ្ដៅស្អីទៅរាល់ថ្ងៃនេះអញគ្មានអីត្រូវខ្វល់ទៀតនោះទេអញមានតែកូនប្រុសមួយហើយពេលនេះវាមានសង្សារទៅហើយនៅតែថ្ងៃពួកវារៀបការហើយនៅពេលដែលពួកវារៀបការហើយនឹងយកចៅឲ្យអញពោអញគ្មានអីត្រូវចំបែងឡើយ ចំណែននឹងគ្រួសារគេច្បាស់ណាស់បានជាក្អមប្រឹងមកចាក់រកទាំងបើកចំអបែបនេះគិតតែក្រុមគ្រួសារកូនចៅឯងទៅបានហើយមិនមកចេះលោកដៃក្នុងគ្រួសារគេនោះទេចង់គេធ្វើយ៉ាងម៉េចអីយ៉ាងណាគឺជារឿងរបស់គេគេក៏ចេះគិតពិចារណាខ្លួនឯងដែរមិនបាច់ចាំឲ្យពួកឯងផ្ដល់យោបល់ឡើយបងទាំងពីរប្រយ័ត្នតែស្ដាយក្រោយទៅកុំឲ្យថាពួកខ្ញុំមិនបានដាស់តឿន អូយខ្ញុំមិនដែលដឹងសោះថាពេលមានសង្សារត្រូវចំណាយច្រើនបែបនេះប៉ុន្តែមិនថ្មីទេគេគឺជាស្រីស្អាតត្រូវការចំណាយច្រើនវាជារឿងធម្មតាខ្ញុំត្រូវតែផ្គត់ផ្គង់ឲ្យនាងឲ្យទាន់ពេលវេលាឲ្យនាងចាយលុយឲ្យបានស្រួលដើម្បីកុំឲ្យនាងបែកចិត្តពីខ្ញុំធ្វើមិនទេយើងចង់បានសង្សារស្អាតដូច្នេះត្រូវតែលះបង់ខ្លះហើយថ្ងៃនេះប្រមូលចានប្រមូលឆ្នាំងយកទៅលក់ឲ្យខ្ទេចបើពុកម៉ែបាត់ចានឆ្នាំងសួររកខ្ញុំគ្រាន់តែប្រាប់ថាចោលលួចគឺវាចប់ របស់ទាំងអស់នេះសុទ្ធតែល្អនៅប្រើប្រាស់បានសង្ឃឹមថាលក់បានថ្លៃទៅចុះឯងកូនស្រីយើងហេតុអីក៏យូរយ៉ាងនេះ ប្រហែលជាកូនយើងបានលុយច្រើនទាំងដុំហើយទើបបានជាយូរបែបនេះឯងក៏មិនទះសារពេកបានដែរទេគង់តែបានតែលុយនឹងនោះ អើយប៉ុន្តែខ្ញុំរកចៃឲ្យឯងយូរហើយផ្ទះសារចង់ទៅលេងល្បែងខ្លាំងណាស់ រោសិនទៅក្បាលខ្ញុំនេះចៃច្រើនខ្លាំងណាស់បើឯងមករោថ្ងៃនេះទេថ្ងៃស្អែកច្បាស់ជាវាកកើតកូនច្រើនជាមិនខាន ក្បាលឯងចៃច្រើនពេកហើយឯងនេះកក់សាប៊ូខ្លះទៅណា អូយខ្ញុំមិនទៅចំណាយលុយអត់ប្រយោជន៍ទិញសាប៊ូអញ្ចឹងនោះទេខ្ញុំសុខចិត្តយកលុយទាំងអស់នឹងទៅលេងល្បែងវិញវាល្អជាង ពុកម៉ែកូនមកហើយថែមទាំងមានលុយច្រើនទៀតផង អូយមកហើយអីចន្ទ្រាកូនមាសម្ដាយណ៎ឯងមើលណ៎កូនយើងកាន់លុយច្រើនណាស់ ណែកូនស្រីយ៉ាឆាប់ឲ្យពុកមកពុកបញ្ញាប់ណាស់គេចិត្តបិទកន្លែងឥឡូវហើយ មិនដឹងជាស្អីទេពុកនិយាយពីថាបានលុយភ្លាមចង់ទៅលេងល្បែងផ្លេត ចេះនិយាយអញ្ចឹងកើតក្រែងតែឯងនេះក៏លេងដែរតើអីមិនម៉ាពួកយើងទៅទាំង3នាក់តែម្ដងទៅលុយច្រើនបែបនេះលេងបានរាប់ម៉ោង លុយច្រើនបែបនេះពួកយើងដឹងតែអាចស្រង់ដើមបានហើយ អូដាក់ទៅឆ្វេងស្ដាំកែងអីមិនក៏មិនដាក់កែងហើយអ្នកទាំងពីរមកផ្ទះខ្ញុំធ្វើអីខ្ញុំរវល់ណាស់កំពុងតែមើលផ្ដាល់ណែលោកមេភូមិខ្ញុំឃើញអាឆ្នុកដូចជាអត់សូវស្រួលទេគឺថាវាឧស្សាហ៍អឺតលើមតាមផ្ទះអ្នកភូមិខ្លាំងណាស់ មែនហើយលោកមេភូមិយ៉ាងម៉េចយ៉ាងម៉ាទៅណែនាំអប់រំវាម្ដងទៅវាធ្វើបែបនេះគឺចេញមកគឺច្បាស់ណាស់ថាប្រកាសជាចង់លួចរបស់របរ ណែអាឆ្នុកត្បិតតែវាមិនសូវល្អក៏ពិតមែនប៉ុន្តែវាមិនដែលលួចគេណាលោកមេភូមិពីមុនវាមិនដែលលួចប៉ុន្តែពេលនេះវាមានសង្សារហើយចូលវាមានអីពាក់ព័ន្ធគ្នារឿងលួចរឿងមានសង្សារនោះ ព
ប៉ុន្តែសង្សារឆ្នុកមិនមែនជាស្រីធម្មតានោះទេគឺជាស្រីដែលញៀនលបែងតែកាលណានាងញៀនលបែងបែបនេះនាងប្រកាសជាឲ្យអាឆ្នុករកលុយឲ្យបានច្រើនដូច្នេះហើយអាឆ្នុកចង់មិនចង់ក៏ត្រូវតែបង្ខំចិត្តធ្វើជាចោរដើម្បីយកលុយទៅផ្គាប់ចិត្តនាងនោះអី មែនហើយលោកមេភូមិចាប់ផ្ដើមតាមដានវាទៅណាមិនអីទេចាំខ្ញុំតាមមើលវាទៅចុះណាអើយញ៉ាហើយផ្ទះយើងបាត់ចានបាត់ឆ្នាំងអស់រលីងតើគិតយ៉ាងណាទៅ ទេហេតុអីក៏ចោលចូលមកលួចស្រួលម្ល៉េះក្រាញ់តែពួកយើងចាក់សោហើយតើ អើហើយអត់មានស្នាមគាស់ស្អីទេប៉ុន្តែវាបាត់អស់រលីងតែម្ដងណា មែនហើយបាត់អស់ហើយរបស់របរប្រើប្រាស់និងរបស់មានតម្លៃមួយចំនួនគិតធ្វើយ៉ាងម៉េចទៅឯង គុំតាន់អាគិតអីច្រើនទៅផ្សាររកទិញចានសិនមក មិនអីទេចាំខ្ញុំរាប់លុយមើលសិនតើសល់លុយប្រមាណអីប្រមាណក្រែងលោទិញបានច្រើន ហើយទៅរកដូរសោផងឯងអើយក្រៃលោថាអាចោនឹងវាមានកូនសោផ្ទះរបស់យើងណាដល់អញ្ចឹងវាចាក់ចូលយកនេះចូលយកនោះតាមអំពើចិត្តវាហើយ ទិញសោថ្មីមែនទេល្អណាស់ឯងព្រោះថាសោនេះយើងប្រើរាប់ឆ្នាំទៅហើយល្មមដល់វគ្គដូរថ្មី អីយ៉ាមានស្នេហាហេតុអីក៏ខ្ញុំកម្មបែបនេះទើបតែឲ្យលុយនាងហើយថ្មីឥឡូវទាតបាត់ហើយចុះបើនាងចាយលុយលឿនម្លឹងខ្ញុំមានលុយអាណាឲ្យនាងហើយរបស់ពីផ្ទះខ្ញុំលួចអស់ហើយចំណែកឯរបស់នៅផ្ទះអ្នកភូមិវិញណាគឺថាមិនងាយទេតើទៅយប់ឡើងទើបអាចលួចបានអីយ៉ាចិនដាវនេះបើសិនជាលក់ប្រកាសជាបានលុយច្រើនព្រោះថាវាជាឈើល្អដូច្នេះខ្ញុំគួរតែកោះចិនដាវនេះទៅលក់នៅឯជាងឈើសិន អូត្រូវហើយឈើលក់បានលុយតើកោះចដានេះយកទៅហើយនៅពេលដែលពុកម៉ែសួររកគ្រាន់តែប្រាប់ថាចោលកោះទៅគឺវាចាប់ជាស្រេចបាត់ទៅហើយអូយ អូយ ណែបជ្រុយធំចិនដាវនេះតើលក់បានលុយប្រមាណទៅ យីលបងឆ្នុកហើយចូលលបងឆ្នុកអេងតើបានចដើមកពីណាយំលក់ឲ្យខ្ញុំនេះ អូគឺចិនដាវផ្ទះខ្ញុំនឹងឯងដោយសារតែពុកម៉ែគាត់ដូរចិនដាវថ្មីដូច្នេះខ្ញុំស្ដាយមិនចង់យកវាទៅបោះចោលក៏យកមកលក់ឲ្យនាងនឹងណា មើលទៅចដើនេះឈើល្អណាស់ប្រកាសជាបានលុយច្រើន អូអរគុណណាបជ្រុយធំបើអញ្ចឹងឆាប់រាប់លុយឲ្យមកប្រមាណក៏ខ្ញុំយកដែរ អាឆ្នុកវីវ៉ូហើយអ៊ំសឿនធ្លាក់ពីលើផ្ទះហើយ ហេតុអីក៏គាត់ធ្លាក់ពីលើផ្ទះហ่าអាម៉ាប់ គឺដោយសារតែផ្ទះឯងបាត់ចណ្ដាលនឹងណា ងើបហើយហេតុអុយក៏យកចដើមកលក់ហើយអុយម៉ែធ្លាក់ពីលើបែបនេះ វីវ៉បដោយហើយខ្ញុំមិនដឹងថាពួកគាត់នៅលើផ្ទះហើយខំរើចដើមក អូយអាឆ្នុកសុំបីតែចណ្ដាលផ្ទះក៏រើយកមកលក់ដែរឯងនេះចិត្តឈួតហើយឆាប់ទៅមើលពុកម៉ែឯងផងទៅ អាយ៉ាពុកម៉ែមិនដឹងយ៉ាងណាយ៉ាងណីទេបជ្រុយធំឆាប់រាប់លុយលឿនឡើងមក មេអូឈឺបែបនេះហើយនៅឆ្លៀតចង់បានលុយទៀត អូយលោកមេភូមិមើលជឿណាលោកមេភូមិតែបញ្ញាប់ចាប់ចោលអាចោលនឹងមិនហ៊ានណាសំបីតែចដាផ្ទះខ្ញុំក៏វាហ៊ានលួចដែរ វាមិនដែលមានសោះអារឿងចឹងមិនដែលចោលណាមកលួចចណ្ដាលផ្ទះទេបងលោកវិភូមិនេះគិតថាពួកខ្ញុំសំដែងមែនទេអត់ទេខ្ញុំមិនបានថាបងឯងសំដែងនោះទេគ្រាន់តែខ្ញុំហួសចិត្តព្រោះថារឿងនេះវាទើបតែកើតឡើងលើកទី1 លោកមេភូមិដឹងដែរទេមុននឹងបាត់ចដានេះណាសម្ភារៈក្នុងផ្ទះខ្ញុំក៏ត្រូវវាលួចខ្ទេចខ្ទីអស់ដែរដល់តែចុងក្រោយនេះវាលួចចដាផ្ទះខ្ញុំតែម្ដង បើអញ្ចឹងខ្ញុំគិតថាចៅនោះប្រហែលជាមនុស្សតែម្នាក់ហើយ ពុកម៉ែយ៉ាងមិនតាហើយឲ្យខ្ញុំសុំទោសផងខ្ញុំរើចណ្ដាវមិនដឹងថាពុកម៉ែនៅក្នុងផ្ទះ អូថាមិនអាឆ្នុកនេះឯងជាអ្នករើចណ្ដាលមែនទេ
អាចណុកឯងចាប់ឆ្លើយមកតើឯងជាអ្នករើចណ្ដើមែនដែរទេ បាទម៉ែខ្ញុំរើចណ្ដើយកទៅលក់ដើម្បីយកលុយផ្គប់ចិត្តសង្សារមិនដឹងថាពុកម៉ែនៅលើផ្ទះនោះទេគិតថាពុកម៉ែនៅក្រៅពេលមកវិញឃើញបាត់ចណ្ដើប្រកាសជាធ្វើចណ្ដើថ្មី អូត្រូវហើយដូចគេនិយាយមែនគេបាននិយាយថាឯងនេះឥឡូវគួរឲ្យសង្ស័យខ្លាំងណាស់ចូលចិត្តអឺតលើមនៅតាមផ្ទះអ្នកភូមិនេះឯងប្រកាសជាលួចរបស់របរយកទៅលក់ផ្គប់ចិត្តសង្សារហើយ បងឆ្នោកឯណាលុយរបស់អូននោះ អូមកហើយហ៎នឹងមេនាំរឿងការពិតដោយសារតែនឹងឯងទើបបានជាកូនប្រុសអញធ្លាក់ខ្លួនដល់ឋានៈនេះសូម្បីតែរបស់ក្នុងផ្ទះក៏យកទៅលក់ផ្គប់ចិត្តនឹងឯងដែរ គេនិយាយមិនខុសមែនការពិតនាងពង្វក់កូនប្រុសយើងឲ្យឈួតអស់ហើយ ណែគឺថាចន្ទ្រាពុកម៉ែបងរបួសដោយសារតែបងយកចណ្ដើទៅលក់ហើយឥឡូវនេះគឺថាបងបានទៅណាទេបងនៅមើលគាត់ ចន្ទ្រីខ្ញុំឮថាឯងញៀនលបែងខ្លាំងណាស់ជាមួយឪពុកម្ដាយហើយពង្វក់ប្រុសនៅក្នុងភូមិយកលុយទៅលេងលបែងទៀតនាងនិងឪពុកម្ដាយនាងឆាប់ទៅផ្ទះខ្ញុំជាបន្ទាន់ណា ហើយចុះលោកមេភូមិហៅពួកខ្ញុំទៅទីនោះធ្វើអី គឺហៅទៅដោះស្រាយគ្នាពួកឯងមិនរួចខ្លួននោះទេខ្ញុំធ្លាប់ប្រាប់ច្រើនដងហើយអារឿងលបែងនឹងឲ្យគេចចេញឲ្យឆ្ងាយប៉ុន្តែម្នាក់នៅតែមិនព្រមថ្ងៃនេះខ្ញុំត្រូវតែលេងធေါ်ក្តៅហើយចំណែកឯអាឆ្នុកក៏អញ្ចឹងដែរឯងត្រូវតែកែប្រែខ្លួនសារឡើងវិញស្នេហាដែលកើតឡើងដោយសារលុយមិនមែនជាស្នេហាស្មោះនោះទេបើថ្ងៃណាមួយឯងអស់លុយណាគេប្រកាសជាចាក់ចេញពីឯងជាមិនខាន បាទលោកមេភូមិខ្ញុំដឹងហើយ អើយនេះហើយលទ្ធផលដែលពួកយើងមិនជឿអ្នកចិត្តខាងគេនិយាយប្រាប់ឥឡូវឃើញទេគឺពួកយើងទទួលបែបនេះហើយ ត្រូវហើយឯងតទៅពួកយើងត្រូវតែមើលកូនប្រសាឲ្យបានជាក់ច្បាស់មិនចេះតែយកពីវាលពីកាលបានឡើយ ក្មួយសម្ផស្សពូគ្មានចេតនាទេហេតុអីក៏ក្មួយតាក់ជើងពូឲ្យដួល អត់ទេអត់បានតាក់ទេគឺខ្ញុំឈឺជើង ប៉ុន្តែក្មួយប្រឡែងពូទៅចាំពូងើបចេញណា កុំតន់អាចប្រញាប់ងើបបានដែរទេបងឌីខ្ញុំត្រូវការភាពកក់ក្ដៅនៅបែបនេះមួយផ្លែទៀតទៅបានដែរអត់ ភាពកក់ក្ដៅមែនទេអាយ៉ាអញ្ចឹងក៏បានដែរ ស្នេហ៍អើយស្នេហ៍ដូចជើងមេឃនៅឆ្ងាយពេកឈងមិននឹងដល់ មីងរុយឈប់ច្រៀងការ៉ាអូខេជាមិនតាន់មានរឿងធំហើយ ហើយចុះវាមានរឿងស្អីទៅហាសំខាន់ជាងការច្រៀងការ៉ាអូខេអញទៀតនោះ ពូឌីពេលនេះមានប្រពន្ធចង់ហើយ រឿងតោងប្តីគេ នៅក្នុងភូមិមួយមាននារីដ៏ស្រស់ស្អាតម្នាក់ឈ្មោះសំភ័សនាងចូលចិត្តស្រឡាញ់ប្តីគេជាពិសេសមនុស្សប្រុសដែលមានលុយបើនាងតាក់ទងហើយគឺមិនឲ្យរួចពីដៃឡើយ អេឯងថ្ងៃនេះហេតុអីក៏តបតែងខ្លួនសង្ហាខ្លាំងម្ល៉េះហើយថែមទាំងក្រអូបឈ្ងុយទៀតផង ទៅស៊ីការចយហ្នឹងណានេះឯងភ្លេចហើយមែនទេ ហាទៅការចយមែនទេអើយឯងនេះមិនក៏មិនព្រមហៅខ្ញុំទៅផងទៅតែម្នាក់ឯងអញ្ចឹង អើយទៅគ្នាច្រើនអស់លុយច្រើនទៅតែខ្ញុំបានហើយដើម្បីកុំឲ្យខាតចំណងដៃណា តែខ្ញុំដែលបានឡើងតុកគេសោះ មិនបាច់ឡើងតុកស្អីទេឯងទៅខាតហើយព្រោះមិនចេះផឹកខ្ញុំទៅមួយផ្លែតផឹកអស់កន្លះកេះម្នាក់ឯង ហើយចុះឯងផឹកអីក៏ផឹកស្បើម្ល៉េះហើយចុះឯងទៅនឹងចងដៃគេប្រមាណដែរ
ចងដៃ20000ហើយខ្ចប់ស្រាមកវិញទៀតដូច្នេះចំណេញលើចំណេញឯងកុំបារម្ភអី ងាប់ហើយអ្នកណាហៅឯងទៅគឺដឹងតែខាតធ្ងន់ជាមិនខានឲ្យទៅហូបបែបនេះចុះ អើបានហើយឥឡូវនេះដល់ម៉ោងខ្ញុំត្រូវទៅហើយខ្លាចហួសម៉ោងតែគេហូបអស់ខ្ញុំអត់មានអីហូបទេ ហើយទូរស័ព្ទនឹងដាក់កប៉ៅទៅកុំកាន់បែបហ្នឹង អេទើបតែទិញថ្មីសំញែងខ្លះទៅដាក់ក្នុងហោប៉ៅគេមើលមិនឃើញទេ មិនដឹងជាស្អីទេឯងនេះប្រឹងអួតនោះប្រឹងទៅបានហើយប្រញាប់ទៅញ៉ាំការគេចុះ អូពូផែនតាងាប់ហើយចុះថ្ងៃនេះហេតុអីក៏សង្ហាខ្លាំងម្ល៉េះ សំផស្សក្មួយមកពីពូមានលុយទៅពូសង្ហានឹងណា នេះពូមានលុយមែនទេ ត្រូវហើយតែកាលណាឯងមើលឃើញសង្ហាប្រកាសជាមានលុយហើយមនុស្សប្រុសសង្ហានៅពេលមានលុយណា អូយខ្ញុំមិនដែលដឹងសោះថាពូនេះណាមានលុយដល់ម្លឹងអញ្ចឹងតាទៅបានជាសង្ហាជាងមុនហើយឥឡូវនេះឃើញប្រើសម្ភារៈនិយមទៀតផងហើយទូរស័ព្ទនោះទៅតែទិញមែនទេ អូត្រូវហើយទូរស័ព្ទនេះពូទើបតែទិញបានប្រហែលថ្ងៃហើយ ពូចំណាស់នេះហើយនៅតែសង្ហាមិនដឹងថាកាលនៅកំឡោះសង្ហាប៉ុណ្ណាទេបើសិនជាខ្ញុំកើតចំនួននោះខ្ញុំប្រកាសជាតាមញ៉ែពូឯងជាមិនខាន អូតាមញ៉ៃឥឡូវក៏បានដែរពូបេះដូងនៅទំនេរតើ នៅទំនេរអីហើយចុះមិញសល់យកទៅទុកនៅឯណា អាយ៉ាកុំនិយាយពីនឹងសល់នោះអីគេមានងារជាប្រពន្ធតែឈ្មោះនោះទេពូមិនដែលទុកដាក់ក្នុងចិត្តឡើយ ល្អណាស់បើពូគិតបែបនេះហើយពួកយើងធ្វើជាសង្សារតែម្ដងទៅព្រោះខ្ញុំឡងស្រឡាញ់ពូដកចិត្តមិនរួចនោះទេ អូថាមិនសង្សារមែនទេបានធ្វើសង្សារក៏បានធ្វើជាប្រពន្ធក៏បានដែរ សំណាងរបស់ខ្ញុំមកដល់ហើយដែលបានសង្សារសង្ហាហើយថែមទាំងមានទៀត អាយ៉ាបើដឹងថាតែងខ្លួនចឹងមានស្រីស្រឡាញ់ខ្ញុំតែងយូរណា បើអញ្ចឹងថ្ងៃនេះបងផែឯងមិនចាំទៅហូបការទេពួកយើងទៅតែស្រឡាញ់គ្នាបែបនេះគួរតែទៅហូបអីដើម្បីបង្កើតអនុស្សាវរីយ៍ទៅល្អដែរអត់ អូអាការនឹងចងដៃចោលក៏បានដែរមិនអីទេ ថាមុខរបរផ្សេងទៅសបោគេជាពាក់អាលក់ស្រាសាច់ខ្លែមអញ្ចឹងរត់តែគេចំពាក់ច្រើនទៅទៀតពេលកំពុងផឹកណានិយាយពីថាអួតនោះអួតសិតតែអញ្ចេះសិតតែអញ្ចោះដល់ពេលវគ្គគិតលុយអាអ្នកខ្លះសុំទៅបន្ទប់ទឹកអាអ្នកខ្លះសុំទៅមុនដល់ពេលអាអ្នកចេញលុយទឹកភ្នែកទឹកសបោ អ្នករុយដាក់ស្រាដាក់សាច់ខ្លែមឲ្យខ្ញុំមួយឈុតមកណា អេលបងផេះមកជាមួយអ្នកណានឹងយីមិញរយមកប៉ុណ្ណឹងក៏មើលមិនស្គាល់ដែរខ្ញុំគឺសម្ផស្សណាអើដឹងហើយថាឯងគឺសម្ផស្សនោះហើយចុះហេតុអីក៏លបងផេះមកជាមួយនឹងឯងអញ្ចឹងហើយចុះនឹងសល់ណាទៅ អ្នករុយអ្នករុយឯងលក់ដូរមែនទេដូច្នេះកុំចេះដឹងរឿងគេអីគិតតែពីរឿងលក់ដូរខ្លួនឯងទៅអ្នកណាមកហូបអីជាមួយអ្នកណាកុំតែខ្វល់បើរវល់តែខ្វល់អញ្ចឹងលក់មិនដាច់ទេ អូយចាសំទោសផងលបងផេះខ្ញុំនេះណាមិនសួរនាំច្រើននោះទេហើយមិញឯងនេះណាក៏មាត់វែងមាត់ខ្លីអសោះពួកខ្ញុំគ្រាន់តែមកផឹកស៊ីធម្មតានោះទេធម្មតាស្អីមកអង្គុយផឹកជាមួយគ្នាទៅហើយអញមិនភ្លើជឿទេបងផេះចេញពីផឹកហើយពួកយើងគួរតែតាណាទៀតទៅ ទៅណាក៏បានដែរឲ្យតអូនចង់ទៅ អូយបងឯងនេះពិតជាគិតគូរដល់អូនដល់ហើយបើអញ្ចឹងហូបអីហើយអូនចង់ដើរផ្សារ ដើរផ្សារកើតដែរទេព្រោះថាផឹកស្រាហើយប្រកាសជាស្វឹងណា បើផឹកហើយស្វឹងដើរផ្សារមិនកើតមានតែឲ្យបងជួយជូនអូនទៅផ្ទះតើបងអាចជូនអូនទៅផ្ទះបានដែរទេ អូបានអូនសម្លាញ់អូនឯងកុំបារម្ភអីណាអូនឯងផឹកមកសប្បាយទៅបើអូនឯងស្វឹងចាំបងជូនទៅផ្ទះ អូយពួកនេះសហ័យស្មន់នឹងគ្នាតើមីខ្សលមិត្តភ័ក្ដិអញមិនបិលហើយទេ
Alo នាងរុយ អាឡូមីខ្សុលណែនាងឯងកំពុងតែធ្វើស្អីទៅហើយឥឡូវនាងឯងនៅណា អញនៅផ្ទះអញនឹងហើយកំពុងមើលទូរទស្សន៍ហើយវាយ៉ាងម៉េច ប្តីឯងមានសហាយហើយកំពុងតែតាក់ទងគ្នាជាមួយនឹងនាងសំភ័រ អើយចេះតែថាហើយប្តីអញទៅហូបការអន្តើ ហូបការស្អីស្មាននេះហើយតើប្តីឯងនៅណាទៅ ប្តីអញមិនទាន់ត្រឡប់មកផ្ទះវិញទេ មិនមែនហូបការទេគឺទៅផ្ទះសំភ័របាត់ហើយគឺពួកគេនេះណាអង្គុយផឹកស៊ីនៅកន្លែងអញតាំងពីមេឃភ្លឺរហូតដល់មេល្ងឹត នាងរុយនេះប្តីអញពិតជាមានស្រីមែនទេ អញមិនទៅខកនាងឯងនោះទេព្រោះថានាងឯងគឺជាមិត្តអញឃើញបែបនេះហើយកាត់ដៅស្លឹកត្រចៀកខ្លាំងណាស់នាងឯងគួរតែទៅអុកក្បាលប្តីនាងឯងត្រឡប់មកវិញមក អើយអញមិនហ៊ានទេ អើយស្លូតដូចឯងបែបហ្នឹងចឹងតើបើប្តីធ្វើបាបប្តីទេណាចាំអញជួយទៅចុះ តែពេលនេះយប់ហើយយ៉ាងម៉េចយ៉ាងម៉ាចាំថ្ងៃស្អែកចុះ យីមួយនេះប្តីមានស្រីហើយវានៅដេកលក់ទៀតនៅចាំថ្ងៃស្អែកបើនាងឯងចាំថ្ងៃស្អែកក៏ថ្ងៃស្អែកទៅចុះ បងផែបងឯងនៅជាមួយអូនមួយយប់បែបនេះហើយចុះមិនខ្លាចប្រពន្ធបងឯងមកតាមទេអី អូប្រពន្ធបងស្លូតខ្លាំងណាស់នាងមិនហ៊ានធ្វើឲ្យបងនោះទេបងគ្រាន់តែនិយាយថាផឹកស្រាច្រើនពេកសន្លប់នៅរោងការគឺវាចប់ បើអញ្ចឹងបងឯងអាសាធ្វើបែបនេះទៅណាព្រោះថាអូនចង់នៅក្បែរបង ប្រកាសឲ្យអូនសម្លាញ់បងមិនធ្វើឲ្យអូនខកបំណងនោះទេ បងទូរស័ព្ទអូនណាវាខូចហើយអូនចង់បានទូរស័ព្ទថ្មីតើបងអាចទិញទូរស័ព្ទថ្មីឲ្យអូនមួយគ្រឿងបានទេ បានមិនអីទេសំណប់ចិត្តបងចាំបងទិញឲ្យណាអូនឯងចង់បានម៉ាកអីអូនឯងប្រាប់មកបងទៅទិញឲ្យភ្លាម មានអីខ្នៅពីអា17ទៅចេញថ្មីហ្នឹង ហ៎17មែនទេបានមិនអីទេចាំបងទិញឲ្យអូនថ្ងៃនឹងតែម្ដង អូយអរគុណណាបងផេះបងឯងពិតជាចិត្តល្អណាស់ ឯងឯងមកលាងចានមកហេតុអីក៏ឲ្យខ្ញុំលាងចានបែបនេះ ជួយធ្វើគ្នាទៅតែវាយ៉ាងម៉េចមិនឃើញខ្ញុំកំពុងតែរវល់បោះផ្ទះដែរទេអី ណែទុកឲ្យខ្ញុំជាអ្នកបោសវិញណាវាសមរម្យជាងឯងមើលតែអ្នកភូមិគេមើលមកខ្ញុំខ្មាស់គេខ្លាំងណាស់ហើយខ្ញុំជាប្តីមកអង្គុយលាងចានបែបនេះមែនទេ ត្រូវហើយឯងត្រូវតែជួយការងារខ្ញុំខ្លះព្រោះខ្ញុំគឺជាអ្នករកលុយ ហើយចុះខ្ញុំក៏ជាអ្នករកដែរតើខ្ញុំធ្វើស្រែធ្វើចំការហត់ណា ឯងនេះណាមិនសូវរវល់ដូចជាខ្ញុំនោះទេខ្ញុំលក់ដូររាល់ថ្ងៃភ្ញៀវច្រើនហត់ខ្លាំងណាស់ហើយមកដល់ផ្ទះត្រូវធ្វើការងារផ្ទះទៀតដូច្នេះហើយមនុស្សប្រុសនិងមនុស្សស្រីមានសិទ្ធិស្មើគ្នាគួរតែជួយគ្នាខ្លះ អើយបានហើយកុំនិយាយច្រើនពេកល្មមឈប់បោសទៅហើយខ្ញុំលាងចាននេះហុយខ្លាំងណាស់ នាងរុយជួយអញផង យីមីខ្សុលមកផ្ទះអញនឹងព្រឹកតែមានការអីទៅ គឺប្តីអញបានទៅផ្ទះទេកាលពីយប់មិញនោះ អូប្រហែលជាអផេសស្វឹងនៅរោងការហើយបានជាមិនបានមក លបងផេះនេះណាគាត់មិនបានទៅហូបការនោះទេគឺគាត់បានណាត់គ្នាជាមួយនឹងនាងសំភ័រទៅផឹកស៊ីនៅកន្លែងខ្ញុំនៅពេលប្រឡប់ពួកគេក៏នាំគ្នាចេញទៅជាមួយគ្នា ថាម៉េចចេញទៅជាមួយគ្នាឬមួយក៏ណែ ត្រូវហើយពួកគេគឺជាសហ័យស្មន់នឹងគ្នានឹងណាគេធ្វើប៉ុណ្្នឹងហើយនៅតែមិនដឹងអីទៀត បើអញ្ចឹងខ្ញុំគិតធ្វើយ៉ាងម៉េចទៅព្រោះខ្ញុំមិនហ៊ានទៅផ្ទះនៃសុភ័ក្រតែម្នាក់ឯងនោះទេ អោមីខ្សុលតែជាប្រពន្ធដើមស្អីទៅហេតុអីក៏ឯងខ្លាចគេបែបនេះអញ្ចឹងហាឯងជាប្រពន្ធគួរតែខ្លាំងបន្តិចទៅព្រោះឯងជាប្រពន្ធស្របច្បាប់ទាញច្បងមួយទៅសំពងក្បាលនឹងមីសហ័យនឹងទៅចាំបាច់តែខ្លាចស្អីវា អើយប៉ែរឿងធម្មតាទេឯងកុំដល់ថ្នាក់ហ្នឹង អីកាន់ជើងគាំទ្រឲ្យគេមានសហ័យស្មន់អញ្ចឹងឬហាអាកាចា ឯងមនុស្សប្រុសមានប្រពន្ធហើយមានសង្សារវាជារឿងធម្មតានោះទេឯងកុំគិតថាជារឿងធំអីកុំបង្រៀនឲ្យគេធ្វើអំពើអាក្រក់ យ៉អាកាចាក្ឌីហ៊ាននិយាយបែបនេះផងមែនដែរទេឯងជឿតែខ្ញុំនេះសំពងក្បាលឯងនឹងបោះនឹងដែរទេ អើយបានហើយនាងរុយឈប់ជ្រុះគ្នាទៅនាំគ្នាជួយគិតខ្ញុំតើខ្ញុំគួរធ្វើយ៉ាងណាបន្ត ណែអ្នកសល់បើថាអ្នកសល់ឯងស្លូតមិនហ៊ានឆ្លោះជាមួយគេទៅប្តឹងមេភូមិទៅ អើទៅប្តឹងមេភូមិទៅមីខ្សុលមិនម៉ាលេងក្បាលប្តីកំហូចនឹងចោលទុកធ្វើអីទៀតអាប្តីក្បត់ចិត្តបែបនឹងនោះ បើអញ្ចឹងឯងទៅកំដរអញបានទេនាងរុយព្រោះឯងជាអ្នកមាត់អ្នកកអញមិនសូវមាត់មិនសូវកខ្លាចនិយាយមិនឈ្នះគេ
Bà ấy pឹng anh taហើយមិននឹងអាចបដិសេធបានទៅអារឿងឆ្លោះគ្នាហ្នឹងណាគឺអញជំនាញហើយ អូយល្អណាស់មិនបាច់ចាំទៅដល់ផ្ទះទេលោកមេភូមិម៉ាតោះតោះតោះទៅផ្ទះនាងសម្ផស្សជាមួយនឹងពួកខ្ញុំ ហើយចូលទៅផ្ទះសម្ផស្សធ្វើអីគេមានបញ្ហាអីជាមួយនឹងពួកឯងមែនទេ គឺនាងសម្ផស្សវាយកប្តីខ្ញុំណាលោកមេភូមិ ហ៎មុខអាផេះបែបហ្នឹងហើយមានគេស្រឡាញ់ដែរ សំខាន់លុយណាលោកមេភូមិមិនមែនសំខាន់ទៅលើមុខមាត់នោះទេ ចាត្រូវហើយលោកមេភូមិមួយរយៈនេះប្តីខ្ញុំកាន់លុយទាំងដុំចាយលុយធំខ្លាំងណាស់ អីយ៉ាបើវាមានលុយច្រើនម្លឹងប្រកាសជាមានសង្សារហើយ ដូច្នេះលោកមេភូមិគួរទៅចាត់ការលោកញីឈ្មោលនឹងចេញទៅ សូមលោកមេភូមិជួយដោះស្រាយបញ្ហាឲ្យខ្ញុំផងព្រោះខ្ញុំពិបាកចិត្តណាស់ មិនអីទេចាំខ្ញុំទៅជួយដោះស្រាយឲ្យទៅចុះណា អូនសំឡាញ់ហាបងមិនចង់ទៅផ្ទះទេគឺបងចង់នៅទីនេះជារៀងរហូត ចាបានឲ្យតបងមានលុយចង់នៅទីនេះមួយជីវិតក៏អូនព្រម អើយសប្បាយចិត្តណាស់មានលុយហើយមានសង្សារស្អាតបែបនេះទៀត អូនក៏សំណាងដែរមានអ្នកមានដូចជាបងមកស្រឡាញ់អូន មិនអីទេអូនសំឡាញ់បងមិនឲ្យអូននៅឯកោនោះទេបងនឹងទៅប្រាប់ប្រពន្ធបងថាបងមករស់នៅទីនេះហើយ តែធ្វើបែបនេះខ្លាចតែប្រពន្ធបងឯងមករករឿងទេ មិនហ៊ានទេនាងសល់នោះស្លូតណាស់បងចង់និយាយអីថាអីក៏បានដែរ អូអាផេះហាហើយនេះឯងក្បត់ប្រពន្ធមែនលោកមេភូមិឯងហេតុអីក៏នាំគ្នាមកច្រើនខ្លាំងម្ល៉េះ ហេតុអីក៏ឯងធ្វើបែបនេះដាក់ខ្ញុំ លបងផេះឯងដូចជាជ្រុលពេកហើយចាប់ដៃរកស៊ីជាមួយគ្នាតាំងពីបាត់ដៃទៅទេដល់ពេលមានបានបែរជាមានចិត្តរេដូចជាចុងស្រល់បែកឆ្វេងទៅរកស្រីក្មេងយីគឺជារឿងគ្រួសារគេសោះវាតាក់តងអីជាមួយនឹងមិញឯងដែរទៅហ่าមិញរយ សម្ផស្សឲ្យសម្ផស្សក្មួយឯងស្អាតណាស់ហេតុអីក៏ក្មួយឯងមកយកប្តីមីងចឹង ដោយសារតែគាត់មានលុយទៅបានជាខ្ញុំស្រឡាញ់គាត់ហើយគាត់ក៏សង្ហាទៀតផងមើលចោះពួកយើងសំគ្នាខ្លាំងណាស់ដូច្នេះមិនគួរតែលេងលះជាមួយនឹងបងផេះទៅលោកមេភូមិទៅជួយពួកម៉ាក់ខ្ញុំ អាផេះហាឯងធ្វើបែបហ្នឹងគឺខុសហើយឆាប់ត្រឡប់ទៅផ្ទះវិញកុំឲ្យមានបញ្ហាធំអត់ទេខ្ញុំមិនទៅវិញនោះទេបើគ្រប់គ្នាជ្រុលជាដឹងទៅហើយខ្ញុំសុកចិត្តលេងលះប្រពន្ធខ្ញុំទៅចុះឯងណាពួកយើងអស់និស្ស័យនឹងគ្នាត្រឹមនេះទៅណាខ្ញុំសុំមករស់នៅជាមួយនឹងសម្ផស្សវិញហើយ ថាមិននឹងឯងនេះឯងលេងលះខ្ញុំមែនទេ កុំទៅស្ដាយសំណោះអីប្តីបែបហ្នឹងនោះឲ្យប្តីឯងនេះលេងលះទៅហើយឲ្យគាត់នេះណាចាក់ចេញទៅខ្លួនបានហើយទ្រព្យសម្បត្តិកុំឲ្យសំបីតែម៉ាស៊ីន អូត្រូវហើយយើងគ្រប់ត្រអាក្បត់គេបែបហ្នឹងណាចេញទៅខ្លួនបានហើយមិនទៀមទាទ្រព្យអីទេអេលោកមេភូមិយ៉ាងណាក៏មានទ្រព្យសម្បត្តិខ្ញុំនៅទីហ្នឹងដែរ ធ្វើបែបនេះមិនត្រូវនោះទេវាអយុត្តិធម៌ពេកហើយអយុត្តិធម៌ស្អីទៅយីក្បត់គេនៅនឹងមុខបែបហ្នឹងហើយបើគេមិនសម្លាប់ចោលចាត់ទុកថាវាជាសំណាងពេកផង អើយបើមិនបែងចែកទ្រព្យសម្បត្តិខ្ញុំមិនលែងទេខ្ញុំមិនលែងប្រពន្ធខ្ញុំទេ បងផេះបងនិយាយបែបនេះចង់មកបងអូនមែនទេ អូណាបងប្រឹងប្រែងមកជីវិតទៅហើយទ្រព្យក៏សល់ច្រើនគួរសមដែរបងមិនចង់ឲ្យវាបែកខ្ញែកអញ្ចឹងទេបងស្ដាយទ្រព្យណាឯងចេះគិតអញ្ចឹងគឺវាត្រូវហើយចេះស្ដាយសំណោះទ្រព្យសម្បត្តិឲ្យខ្លួនឯងខំរមិនគួរណាមកបំផ្លាញដោយរបៀបនេះនោះទេ ឯញ៉ាបើឯងត្រឡប់ទៅវិញខ្ញុំនឹងបំភ្លេចរឿងនេះចោលពួកយើងចាប់ដៃប្រឹងប្រែងរកស៊ីបន្តទៀត លបងផេះអើយបកក្រោយគឺជាត្រៃសុកសានគ្មានអ្នកណាគេស្រឡាញ់លបងផេះឯងជាងប្រពន្ធខ្លួនឯងទៀតនោះទេហើយចំណែកឯមីស្រីក្រៅគឺវាស្រឡាញ់ត្រឹមតែទ្រព្យតែប៉ុណ្ណោះអើយមិញរយមិញឯងនៅសោះតែមិញឯង អាម៉ាបាមិនក៏គេហៅអញថាជាមនុស្សបាតផ្សារបើអញមិនដែលទៅផ្សារផង អញមិននឹងដឹងទៅបើអញក៏មិនដែលទៅផ្សារ
មួយថ្ងៃជក់បារីនៅតែស្រែតនេដុតស្រែគេលេងហើយគេមិនដែរហៅអញថាមនុស្សបាត់ស្រែផង អើឯងដូចជាអញអញ្ចឹងអញណាខ្វៀលគោតែងតែប្រឡែងឲ្យស៊ីស្រូវគេហើយអញមិនដែលបានទៅផ្សារស្អីទេគេគួរតែហៅអញថាជាមនុស្សបាត់ស្រែទើបត្រូវ ណែអាឆ្នុកហើយពួកយើងគិតបន្តជីវិតរបស់ពួកយើងបែបនេះតទៅមុខទៀតមែនដែរទេ អើបើមិនបន្តបែបហ្នឹងយ៉ាងម៉េចឯងចង់បញ្ចប់ជីវិតឯង អូអត់ទេអញគិតថាពួកយើងគួរតែផ្លាស់ប្ដូររាល់អ្វីដែលថ្មីអញមិនចង់ឲ្យជីវិតខ្លួនឯងវាដុនដាបរបៀបនេះនោះទេ យីហេតុអីក៏ឯងចេះគិតយ៉ាងនេះហើយឯងចង់ធ្វើស្អីទៅ គឺអញចង់ឈប់ជក់បារីទៅជក់កឆាវិញហ្នឹងណា វិអានេះអាចចង្រៃអញស្មានតែឯងកែខ្លួនការពិតរឹតតែអាក្រក់លើសដើមណែប៉ុណ្ណឹងបានហើយកុំឲ្យវាធ្ងន់ធ្ងរជាងនឹងទៀតព្រោះថារាល់ថ្ងៃនេះអញសំណោះសោកស្ដាយឆាក់ជីវិតខ្លួនឯងខ្លាំងណាស់ អើយអញគ្រាន់តែនិយាយលេងតើអញនេះវាចង់មានបានធូរធារនឹងគេគិតថាចង់ធ្វើការងារអីឲ្យវាបានចំណូលផ្គត់ផ្គង់ខ្លួនឯងប៉ុន្តែយើងវាគ្មានចំណេះតតែសោះទៅណាក៏គេមិនទទួលដែរ អើដោយសារតែឯងវាដើរក្នុងផ្លូវនេះទៅហើយដូច្នេះគ្មានអ្នកណាគេចង់យកឯងធ្វើការនោះទេហើយបើឯងចង់មានការងារល្អចង់ធ្វើការមានប្រាក់ខែច្រើនដូចជាគេត្រូវតែខិតខំប្រឹងប្រែងរៀនសូត្រហើយមិនត្រូវធ្វើអ្វីឲ្យខូចគេឈ្មោះនៅក្នុងសង្គមនោះទេ អីឯងនេះបដៅអញមើលទៅដូចជាទំនងណាស់ហើយចុះជីវិតឯងដល់ណាហើយ អូយឯងកុំនិយាយពីឆាកជីវិតអញអីជាតិនេះឆាចោលហើយ អើយខាងខ្លាំងណាស់ ណែសំភ័រខ្ញុំអត់បានធ្វើអីនាងទេហេតុអីក៏មកខឹងខ្ញុំ ណែអាម៉ាប់គឺគេកំពុងតែចាប់អារម្មណ៍នឹងអញហើយឯងក៏មាត់ ចាប់អារម្មណ៍ស្អីទៅមនុស្សគ្មានលុយគ្មានកាក់អញ្ចឹងខ្ញុំមិនចាប់អារម្មណ៍នោះទេ ហើយអញ្ចឹងនាងខឹងរឿងស្អី គឺខ្ញុំខឹងមួម៉ៅដោយសារតែខ្ញុំទៅបែកបាក់ស្នេហាជាមួយនឹងបងផែ អីយ៉ាសំភ័រពូផែគឺជាប្តីរបស់មីងសុលនោះទេហើយនាងចាំបាច់សោកស្ដាយធ្វើអី ខ្ញុំស្ដាយលុយនឹងណាពូផែក៏មានលុយច្រើនខ្លាំងណាស់តែតង់គាត់មួយរយៈខ្លីខ្ញុំនេះក៏មានបានច្រើនដែរមិនគោណាដោយសារតែមីងរុយតែធ្វើឲ្យខ្ញុំបែកបាក់បែបនេះសោះហើយតទៅតែខ្ញុំបានលុយឯណាចាយ ហើយចូលមានអីទៅពិបាកគិតបើថាបែកពីពុផេះហើយទៅរកបរោះផ្សេងទៅខ្វះអីនៅក្នុងភូមិយើងនោះបរោះមានលុយច្រើនណា ទៅរកពូឌីទៅព្រោះពូឌីមានលុយច្រើនគួរសមដែរមីងរុយគាត់ប្រកែលក់ដូរហើយគាត់ឲ្យលុយប្តីគាត់កាន់ទៀតផង អូល្អណាស់គំនិតល្អដោយសារតែមីងរុយនឹងហើយដូច្នេះខ្ញុំទៅសងសឹកតាមតោងទាមប្តីរបស់គាត់យកមកធ្វើជាប្តីរបស់ខ្ញុំ ប៉ុន្តែមីងរុយមិនដូចមីងសុលនោះទេនាងត្រូវតែប្រយ័ត្នប្រយែងបន្តិច មីងរុយហ្នឹងសង្ស័យតែបានតែមាត់នោះទេគាត់នេះមិនសូវជាកាច់ខ្លាំងប្រមាណឡើយខ្ញុំនឹងតាក់ទងយកពូឌីឲ្យទាល់តែបាន បើអញ្ចឹងខ្ញុំសូមជូនពរនាងឲ្យសម្រេចដូចបំណងប្រាថ្នាទៅចុះអោជីវិតអើយជីវិតហេតុអីក៏កំសត់តោកយ៉ាក់ជាងគេបែបនេះនេះហើយមកពីជឿតាមម៉ែប្រាប់ថាយកប្រពន្ធកាយទៅទើបធ្វើឲ្យជីវិតវាភ្លឺថ្លាប្តីស្ដាប់ប្រពន្ធគឺវារុងរឿងប៉ុន្តែមានអាណាខ្ញុំនេះរកកោះរកត្រែមឃើញទេនៅចំពោះមុខខ្ញុំពោពេញទៅដោយពពកខ្មៅថ្ងៃណាក៏ឈឺចិត្តដែរព្រោះតែប្រពន្ធខ្ញុំនេះជេររាល់ថ្ងៃហើយតើពេលណាទើបខ្ញុំបានផុតកម្មផុតពៀទៅផុតកម្មផុតពៀយ៉ាងម៉េចបើខ្ញុំរៀបការរស់នៅជាមួយគេទៅហើយនោះគឺថាកម្មពៀនេះជាប់ជាមួយខ្ញុំមួយជីវិតតែម្ដងហ្នឹងណាខ្ញុំនឹងប្រើល្បិចតាក់ពូឌីឲ្យទាល់តែបានអូយឈឺចឹងណាអ្នកណាក៏បានដែរមេត្តាជួយខ្ញុំផង សំភ័រហេតុអីក៏នាងមកអង្គុយនៅទីនេះទៅវិញ គឺខ្ញុំក្រចើងដើរមិនរួចទេបងឌី ថាម៉េចហៅបងទៀតពូចាស់ហើយណា ចាស់អីទៅខ្ញុំមើលឃើញនៅក្មេងហើយសង្ហាទៀតផង ថាម៉េចនឹងក្មួយពូសង្ហាមែនទេ ចាពូគឺសង្ហាខ្លាំងណាស់
តែទាស់ត្រង់តែថាពូបានប្រពន្ធមុខអាក្រក់ អីយ៉ាកុំនិយាយពីនឹងរុយនោះអីពូស្អប់ខ្លាំងណាស់មិនអីទេក្មួយចាំពូជូនឯងទៅផ្ទះណា ចាអរគុណណាស់បងឌីបើអញ្ចឹងបងជួយគ្រាអូនផង អីយ៉ាអាឌីយអាឌីហេតុអីក៏ឯងមានសំណាងបែបនេះ ក្មួយសំផស្សពូគ្មានចេតនាទេហេតុអីក៏ក្មួយតាក់ជើងពូឲ្យដួល អត់ទេអត់បានតាក់ទេគឺខ្ញុំឈឺជើង ប៉ុន្តែក្មួយប្រឡែងពូទៅចាំពូងើបចេញណា កុំតន់អាចប្រញាប់ងើបបានដែរទេបងឌីខ្ញុំត្រូវការភាពកក់ក្ដៅនៅបែបនេះមួយផ្លែទៀតទៅបានដែរអត់ ភាពកក់ក្ដៅមែនទេអីយ៉ាអញ្ចឹងក៏បានដែរ ស្នេហ៍អើយស្នេហ៍ដូចជើងមេឃនៅឆ្ងាយពេកឈងមិននឹងដល់ មីងរុយឈប់ច្រៀងការ៉ាអូខេជាមិនតាន់មានរឿងធំហើយ ហើយចុះវាមានរឿងស្អីទៅហាសំខាន់ជាងការច្រៀងការ៉ាអូខេអញទៀតនោះ ពូឌីពេលនេះមានប្រពន្ធចុងហើយ ត្រូវហើយគាត់កំពុងតែនៅផ្ទះសម្ផស្សល្អអើនជាមួយគ្នា ហាថាម៉េចប្តីអញមានសហាយមែនទេហើយនាងសំភ័សហ៎ បាទឮថានាងសំផស្សចង់សងសឹកមីងព្រោះតែមីងបំបែកបំបាក់ស្នេហាគេណា ដូច្នេះនាងក៏សម្រេចចិត្តថាយកប្តីមីងបាត់ទៅហើយចូលរួមសោកស្ដាយផង អើយមីសំភ័សមីស្រីចង្រៃមីក្មេងទុរយោវាមិនដឹងថាលោកភ្លើងវាក្តៅប៉ុណ្ណាទេប៉ះប្តីអ្នកណាមិនដឹងទេប៉ះប្តីនាងរុយដឹងតែស្បៃហើយមីនាងអញនឹងយកត្បូងទៅសំពងក្បាលវា មីងហើយវាយតែប្រពន្ធចុងអត់វាយប្តីមីងឯងទេអី តែអញទៅណាគឺអញសំពងទាំងពីរអ្នកនឹងហើយអញមិនຕົកនោះទេ ប៉ុន្តែប្រយ័ត្នប្តីមីងឈួតណា ឈួតទៅឈួតកាន់តែល្អអញនឹងលេខក្បាលចោលហើយយកប្តីមួយទៀត អូយពិតជាសាហាវព្រៃផ្សៃមែន បងឌីបងឯងគួរតែលែងលះប្រពន្ធបងឯងចោលទៅហើយមកយកអូនវិញ អូបងប្រកាសជាលែងនឹងរុយនោះចោលហើយព្រោះនាងរុយនោះសម្ដីអាក្រក់ខ្លាំងណាស់ឈរនិយាយជាមួយគ្នាពី2ម៉ែត្រខ្ទាតទឹកមាត់ខ្ចាយពេញមុខបងមិនចូលចិត្តនោះទេ ងាប់ហើយមនុស្សស្រីស្អីអាក្រក់អក្រីមិនរំទុំមិនគោរពស្វាមីបែបនេះមិនបាច់ចាំនៅជាមួយទេយកអូនវិញទៅអូនធានាថាគោរពប្រណិប័តបងមិនឲ្យបងទាស់ចិត្ត ប្រកាសឲ្យអូនសម្លាញ់បងមិនយកប្រពន្ធដើមបងវិញនោះទេក្បាលសុទ្ធតែចៃមាត់ស្អុយទៀតផងមិនដែលមុជទឹកទេក្លៀកក៏ស្អុយទៀតនិយាយទៅគឺថាអន់មកចប់តែម្ដង ជាស្រីអីទៅមិនចេះសម្អាតខ្លួនបែបនេះគួរឲ្យខ្ពើមណាអញវាគួរឲ្យខ្ពើមដល់ម្លឹងផងហ៎ហាអាកាចាស់ក្ឌី ឯងខ្ញុំមិនបាននិយាយពីឯងទេខ្ញុំនិយាយដើមអ្នកចិត្តខាងខ្ញុំនិយាយពីប្រពន្ធអផេះតើ មិញរយកាន់ប្រថាំងមកធ្វើអីគឺអញមកកាប់អាលលោកងីឈ្មោលណាវាមកថៃស្មន់គ្នាទាំងថ្ងៃវាមិនចេះខ្មាស់គេ អ្នកណាសហายស្មន់គ្នាទៅឯងមិនមែនខ្ញុំទេណាខ្ញុំអត់ដឹងអីទេ មិញរយមិញមានរឿងអីក៏និយាយគ្នាតាមសម្រួលទៅកុំប្រើហិង្សាអីណាបើមិញធ្វើខុសតាមមួយជំហានទៀតច្បាស់ជាជាប់គុកជាមិនខាន អាចជ្រុកអាម៉ាប់វាប្រាប់ច្បាស់ហើយថាពួកឯងទាំងពីរនាក់គឺសហายស្មន់នឹងគ្នាហើយអញក៏បានលោស្ដាប់លើពួកឯងសាសងគ្នាដែរដូច្នេះអញសុខចិត្តជាប់គុកឲ្យតែបានសម្លេះពួកឯងចោលអើយអាចជ្រុកអាម៉ាប់នេះពិតជាមុខពីរមែនវាអ្នកឲ្យខ្ញុំមកតាក់តងបងឌីនតើ អូយបាត់ហើយឯងឈប់ទៅមីងទេនាងឯងចូលទៅនាងឯងចូលទៅមិញរយឈប់ទៅខ្ញុំឈឺណាស់ យ៉ាងម៉េចនៅមានចិត្តចង់តាក់ទងប្តីអញទៀតដែរអត់អញសួរម្ដងទៀតឆ្លើយមកមិញរយអើយខ្ញុំសុំតខ្ញុំលែងហ៊ានហើយចុះអាកាចាស់ឌីនៅមានចិត្តចង់ក្បត់អញទៀតដែរទេ ណែឯងខ្ញុំមិនហ៊ានក្បត់ឯងទៀតទេខ្ញុំរៀងហើយ
អីយ៉ាទៀតហើយអីយ៉ាងម៉េចនឹងសម្ផស្សហេតុអីក៏ឯងចូលចិត្តតោងប្តីគេខ្លាំងម្ល៉េះ លោកមេភូមិគឺដោយសារតែខ្ញុំត្រូវការអ្នកចិញ្ចឹមទើបបានជាខ្ញុំតោងទៅប្តីគេលោកមេភូមិមកចំពេលល្អណាស់ចាប់នាងសម្ផស្សនេះញាត់គុកទៅដើម្បីកុំឲ្យវានេះមានឱកាសតាក់ទងប្តីគេតទៅទៀត កុំនិយាយច្រើនទៀតនាងឆាប់ទៅផ្ទះខ្ញុំទៅណាខ្ញុំយកនាងទៅអប់រំអេលោកមេភូមិគ្រាន់តែយកគេទៅអប់រំសោះហេតុអីក៏ចាំបាច់យកទៅដល់ផ្ទះមិនក៏មិនយកទៅប៉ុស្តិ៍ឬក៏ទៅទីស្នាក់ការភូមិទៅ ហើយចុះវាមានអីពាក់ព័ន្ធជាមួយនឹងឯងទៅហាអកចាស់គិតតែពីរឿងខ្លួនឯងទៅបានហើយ អូណែទៅប៉ុស្តិ៍និយាយខុសនឹងណា មិនអីទេលោកមេភូមិនាំខ្ញុំទៅណាក៏បាន